ជំពូកទី56មហាសិហនាតសូត្រសម្រេចសង្រោព្រះដ៏មានព្រះភិយទ្រង់ពុទ្ធដំណើរត្រឡប់ទៅគង់នៅពព្វពិរាមឯក្រុងសាវត្ថីវិញពេលព្រឹកមួយនោះនាងវិសាខាបានធ្វើដំណើរទៅថ្វាយបង្គំព្រះសម្ពុទ្ធទាំងសក់និងសម្ពុទ្ធអាវទៅទឹកជោគព្រះបរមសាស្តាទ្រង់ត្រាស់សួរនាងថាមនាលនាងវិសាខានាងមកពីណានឹងហេតុអ្វីក៏សក់និងសម្ពុទ្ធអាវរបស់នាងទទឹកជោគយ៉ាងអញ្ចឹងនាងវិសាខាយំខ្សឹកខ្សួលហើយក៏ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនចៅប្រុសរបស់ខ្ញុំព្រះអង្គទើបនឹងស្លាប់ចោលក្នុងពេលថ្មីថ្មីនេះខ្ញុំព្រះអង្គចង់មកគាល់ថ្វាយបង្គំព្រះអង្គដែរតែដោយពិបាកចិត្តពេកក៏ភ្លេចយកមួកឬឆ័ត្រមកបាំងការពារទឹកភ្លៀងទៅព្រះពុទ្ធទ្រង់ត្រាស់សួរបន្តថាមនាលនាងវិសាខាតើចៅរបស់នាងនោះអាយុប៉ុន្មានដែរតើស្លាប់ដោយសារជំងឺអ្វីបបិទ្ធព្រះអង្គដ៏ចម្រើនចៅរបស់ខ្ញុំព្រះអង្គនោះអាយុ3ឆ្នាំវាស្លាប់ដោយសាររោគគ្រុនពោះវៀនព្រះពុទ្ធទ្រង់ត្រាស់ថាអោនៅតូចណាស់តើនាងវិសាខាតើនាងមានកូននឹងចៅប៉ុន្មានដែរហើយសពថ្ងៃនេះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានកូនទាំងអស់20នាក់9នាក់រៀបការរួចហើយនឹងមានចៅ8នាក់ឥឡូវនេះនៅសល់តែ7នាក់ទេមនាលនាងវិសាខានាងចង់បានចៅច្រើនមិនថាអញ្ចឹងពិតប្រាកដហើយលោកចាស់មានចៅច្រើនល្អគ្មានអ្វីធ្វើឲ្យខ្ញុំព្រះអង្គសប្បាយចិត្តជាងមានកូនចៅច្រើននោះទេព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលនាងវិសាខាតើនាងបានដឹងថាមានមនុស្សប៉ុន្មានអ្នកស្លាប់ក្នុងមួយថ្ងៃមួយថ្ងៃនៅក្នុងទីក្រុងសាវត្ថីនេះដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនជួនកាល9ឬជួនកាល10អ្នកប៉ុន្តែយ៉ាងហោចណាស់ក៏មានស្លាប់ម្នាក់ដែរក្នុងមួយថ្ងៃគ្មានថ្ងៃណាដែលថាគ្មានមនុស្សស្លាប់នោះទេមនាលនាងវិសាខាបើកូនចៅរបស់នាងមានចំនួនច្រើនស្មើនឹងមនុស្សទាំងអស់ក្នុងក្រុងសាវត្ថីនេះម្លេះសមសក់និងសម្ពុតអាវរបស់នាងប្រហែលជាត្រូវទទឹកជោគរាល់ថ្ងៃមិនខានឡើយមិនថាអញ្ចឹងបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គយល់អំពីអត្ថន័យរបស់ព្រះអង្គហើយខ្ញុំព្រះអង្គឈប់ចង់បានកូនចៅច្រើនដូចជាមនុស្សក្នុងក្រុងសាវត្ថីនេះទៀតហើយឧបាទានដែលមនុស្សម្នាក់មានច្រើនប៉ុណ្ណាទុក្ខនៃមនុស្សនោះក៏មានច្រើនប៉ុណ្ណឹងដែរព្រះអង្គបានទូលមានខ្ញុំព្រះអង្គជាញឹកញយណាស់អំពីរឿងនេះប៉ុន្តែខ្ញុំព្រះអង្គវាហាក់ដូចជាចេះតែភ្លេចខ្លួនព្រះសមណគោតមគ្រាន់តែញញឹមតបដោយសុភាពនាងវិសាខាបន្ទំទូលព្រះពុទ្ធបន្តទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គទ្រង់យាងត្រឡប់មកកាន់ទីនេះវិញរៀងរាល់តែមុនរដូវភ្លៀងធ្លាក់សាវករបស់ព្រះអង្គនឹកដល់ព្រះអង្គខ្លាំងណាស់ទ្រង់រំនឹងដល់ពេលដាច់ឆ្នាំម្ដងម្ដងកាលបើមិនឃើញព្រះអង្គខ្ញុំព្រះអង្គទាំងឡាយល្វែងល្វើយក្នុងចិត្តណាស់មិនដឹងធ្វើអ្វីទៀតកើតក្រៅអំពីនាំគ្នាដើរក្រឡឹងជុំវិញប្រកតរបស់ព្រះអង្គចំនួន3ជុំឡើយមុននឹងនាំគ្នាត្រឡប់ទៅកាន់កន្លែងដើមវិញព្រះពុទ្ធទ្រង់ត្រាស់ថាមនាលនាងវិសាខាការខំសិក្សាធម៌វិន័យដោយវិរិយភាព
មានប្រយោជន៍ជាងទៅគាល់សួរសុខទុក្ខព្រះតថាគតពេលនាងទៅដល់វត្តនាងនាំគ្នាស្ដាប់ព្រះភិក្ខុសង្ឃដទៃទៀតទូលមានធម៌វិន័យក៏បាននាងអាចសូមព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងវត្តនេះឲ្យលោកជួយពន្យល់ធម៌វិន័យក៏បានសិក្ខាបទនិងគ្រូបង្រៀនដូចតែគ្នាទេចូលគុំធ្វើប្រហែសភ្លេចការរៀនសូត្រដោយគ្រាន់តែតថាគតមិននៅក្នុងវត្តដូច្នេះនោះព្រះអានន្ទដែលគង់នៅចិត្តនោះបានស្ដាប់ឮក៏ប្រគេនយោបល់ថាបបិទ្ធព្រះអង្គដ៏ចម្រើនជាការល្អគួរតែដាំដើមពោធិ៍មួយដើមនៅក្នុងទីវត្តនេះទៅធ្វើតាមមធ្យោបាយនេះមានន័យថាពេលណាក៏ដោយឲ្យតែសាវកទាំងឡាយមកដល់វត្តយើងមិនជួបនឹងព្រះអង្គគេអាចនាំគ្នាទៅជួបនឹងដើមពោធិ៍នោះក៏បានគេអាចថ្វាយបង្គំដើមពោធិ៍ដូចគ្នានឹងថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុដែរយើងក៏អាចដាក់ដុំថ្មមួយដុំនៅក្រោមដើមពោធិ៍នោះដើម្បីនឹងឲ្យសាវកទាំងឡាយធ្វើសក្ការៈបូជាដោយទៀនធូបនិងផ្កាភ្ញីជាដើមសាវកទាំងឡាយក៏អាចដើរប្រតិសិនជុំវិញដើមពោធិ៍នោះនៅពេលដែលគេចម្រើនភាវនាធម៌នាងវិសាខាឧទានថាបបិទ្ធព្រះអានន្ទដ៏ចម្រើនព្រះយោបល់របស់ព្រះអង្គល្អណាស់ប៉ុន្តែតើព្រះអង្គអាចរកដើមពោធិ៍អំពីទីណាបានយកមកដាំព្រះអានន្ទឆ្លើយថាមនាលនាងវិសាខាអាត្មាអាចសូមក្របពូជអំពីឧរុវេលនិគមដែលជាកន្លែងព្រះសម្ពុទ្ធជាម្ចាស់ទ្រង់បានត្រាស់ដឹងនោះចូលនាងកុំអារម្មណ៍ចំពោះរឿងនឹងអីទុកអាត្មាចាត់ចែងចុះអាត្មាភាពនឹងយកក្របវាមកបណ្ដោះឲ្យល្អសិនមុននឹងយកទៅដាំនាងវិសាខាបានធូរស្រាលក្នុងចិត្តរួចហើយក៏ក្រាបថ្វាយបង្គំលាព្រះសម្ពុទ្ធនិងព្រះអានន្ទត្រឡប់ទៅកាន់គេហដ្ឋានវិញទៅក្នុងវស្សាដ៏ដែលនោះព្រះអានន្ទបានបង្គំទូលសួរព្រះពុទ្ធនៅសំណួរមួយស្ដីអំពីបដិច្ចសមុប្បាទធម៌ព្រះដ៏មានព្រះភិក្ខុទ្រង់បង្រៀនដល់ព្រះភិក្ខុសង្ឃទាំងឡាយអំពីច្រវាក់ទាំង12កងនៃជីវិតព្រះពុទ្ធទ្រង់បញ្យល់ភិក្ខុសង្ឃទាំងឡាយថាមនាលភិក្ខុទាំងឡាយការបង្រៀនអំពីបដិច្ចសមុប្បាទធម៌មានជម្រៅនិងកម្រិតខ្ពស់ណាស់កុំគិតថាវាអាចយល់បានតាមរយៈពាក្យសម្ដីនិងការសម្ដែងធម្មទេសនាឲ្យសោះដោយសារបានស្ដាប់នៅដំបូងមានស្ដីអំពីបដិច្ចសមុប្បាទធម៌នេះព្រះថេរៈឧរុវេលកសបៈនិងព្រះសារិបុត្របានចូលក្នុងគន្លងធម៌ដ៏ពិតប្រាកដហើយមនាលភិក្ខុទាំងឡាយនៅពេលដែលអ្នកសម្លឹងទៅកាន់ស្លឹកឈើមួយសន្លឹកឬក៏ទឹកភ្លៀងមួយដំណក់ដោយសេចក្ដីគិតលើគ្រប់លក្ខខណ្ឌចិត្តនឹងឆ្ងាយអ្នកពិតជាអាចឃើញវត្តមានផ្សេងផ្សេងទៀតចូលរួមនៅក្នុងស្លឹកឈើឬក៏នៅក្នុងដំណក់ទឹកភ្លៀងនោះដែរនេះនឹងដឹងថាពិភពលោកនេះត្បាញជាប់គ្នាដូចជាសូត្រជំពាក់នេះមានពីព្រោះនោះមាននេះគ្មានពីព្រោះនោះគ្មាននេះកើតពីព្រោះនោះកើតនេះស្លាប់ពីព្រោះនោះស្លាប់ការកើតនិងស្លាប់នៃធម៌ទាំងឡាយនេះជាប់តាក់ទងទៅនឹងការកើតនិងស្លាប់នៃធម៌ទាំងនោះមួយមាននៅក្នុងច្រើននិងច្រើនមាននៅក្នុងមួយអត់មានក៏អត់មានច្រើននិងអត់មានច្រើនក៏អត់មានមួយនេះគឺជារឿងពិតអស្ចារ្យនៃការបង្រៀនអំពីបដិច្ចសមុប្បាទធម៌
បើអ្នកទាំងឡាយមើលជ្រៅទៅក្នុងធម្មជាតិនៃធម៌ទាំងអស់អ្នកនឹងអាចពុះពារលើសេចក្តីទុក្ខព្រួយដែលតាក់ទងទៅនឹងការកើតនិងស្លាប់បានអ្នកនឹងអាចកាត់បំបាក់នៃការវិលកើតវិលស្លាប់គឺវដ្តសង្សារបានមនាលភគទាំងឡាយកងច្រវាក់ដែលធ្ពក់ជាប់គ្នាទៅវិញទៅមកមានច្រើនជាន់ច្រើនថ្នាក់ណាស់មានវិស័យ4យ៉ាងដែលអាចយកមកវែងញែកនៅក្នុងរឿងនេះគឺបុព្វហេតុដើម1បុព្វហេតុជំនួយ1ដំណើរបន្តនៃបុព្វហេតុ1និងកម្មនៃបុព្វហេតុ1ទី1បុព្វហេតុដើមគឺជាលក្ខខណ្ឌចាំបាច់ដំបូងដែលបណ្ដាលឲ្យកើតជាបាតុភូតជារូបរាងឡើងឧទាហរណ៍ដូចជាក្របស្រូវជាលក្ខខណ្ឌចាំបាច់ដំបូងដែលបណ្ដាលឲ្យកើតជាដើមស្រូវឡើងទី2បុព្វហេតុជំនួយគឺជាលក្ខខណ្ឌជួយផ្គត់ផ្គង់ឬជួយទំនុកបម្រុងនៅក្នុងរឿងក្របស្រូវនេះដដែលមានចូលរួមទាំងកម្ដៅថ្ងៃទឹកភ្លៀងខ្យល់និងដីផងដែរទើបក្របស្រូវនេះអាចដុះទៅជាដើមស្រូវបានទី3ដំណើរបន្តនៃបុព្វហេតុគឺដំណើរនឹងការបម្រើមិនមានអឬមានឈប់ចាប់តាំងពីកើតរូបរាងមកបើអត់មានដំណើរបន្តនេះទេការដុះលូតលាស់នៃដើមស្រូវក៏ត្រូវបញ្ឈប់ត្រូវខូចមុននឹងទៅដល់ផ្លែផ្កាទី4កម្មនៃបុព្វហេតុគឺសំដៅចំពោះកម្មនៃវិញ្ញាណក្របស្រូវនឹងលក្ខខណ្ឌចិត្តឆ្ងាយទាំងអស់ដែលធ្វើឲ្យកើតជាដើមស្រូវឡើងគឺជាកម្មនៃវិញ្ញាណក្របស្រូវនឹងលក្ខខណ្ឌចិត្តឆ្ងាយនោះมันអាចបែកចេញពីវិញ្ញាណបានឡើយវិញ្ញាណគឺជាលក្ខខណ្ឌមូលដ្ឋានសម្រាប់បង្កើតធម៌ទាំងអស់ឡើងមនាលភគទាំងឡាយទុកមានក៏ព្រោះតែមានការកើតនិងស្លាប់តើអ្វីដែលបណ្ដាលឲ្យមានការកើតនិងស្លាប់គឺអវិជ្ជាកើតនិងស្លាប់គឺជាលើកដំបូងនៃសញ្ញាណខាងខួរក្បាលឬគំនិតប្រាជ្ញាទាំងអស់វាជាអ្នកបង្កើតឲ្យមានអវិជ្ជាបើអ្នកមើលជ្រៅទៅក្នុងបុព្វហេតុនៃវត្ថុទាំងអស់អ្នកពិតជានឹងច្បាំងឈ្នះលើអវិជ្ជានៅពេលដែលអ្នកច្បាំងឈ្នះលើអវិជ្ជាអ្នកពិតជាអាចពុះពារទៅលើគំនិតនៃការកើតនិងស្លាប់ហើយបើអ្នកពុះពារទៅលើគំនិតនៃការកើតនិងស្លាប់បានអ្នកនឹងឈ្នះលើការព្រួយបារម្ភនិងសេចក្តីទុក្ខសោកទាំងអស់បានមនាលភគទាំងឡាយចូលចងចាំឲ្យច្បាស់ថាអវិជ្ជានាំឲ្យកើតសង្ខារសង្ខារនាំឲ្យកើតវិញ្ញាណវិញ្ញាណនាំឲ្យកើតនាមរូបនាមរូបនាំឲ្យកើតអាយតនៈអាយតនៈនាំឲ្យកើតភាសៈភាសៈនាំឲ្យកើតវេទនាវេទនានាំឲ្យកើតតណ្ហាតណ្ហានាំឲ្យកើតឧបាទានឧបាទាននាំឲ្យកើតភពភពនាំឲ្យកើតជាតិនិងជាតិនាំឲ្យកើតចរិយានិងមរណៈច្រវាក់12កងនេះគឺទី1អវិជ្ជាទី2សង្ខារទី3វិញ្ញាណទី4នាមរូបទី5អយតនៈទី6ភាសៈទី7វេទនាទី8តណ្ហាទី9ឧបាទានទី10ភពទី11ជាតិនិងទី12ចរិយាមរណៈក្នុងកងទាំង12នេះបើកងណាមួយកើតឡើងហើយកងដទៃទៀតនឹងកើតឡើងបន្តបន្ទាប់គ្នាឧទាហរណ៍ដូចជាបើសិនអវិជ្ជាកើតឡើងហើយអវិជ្ជានាំឲ្យកើតសង្ខារឡើងសង្ខារនាំឲ្យកើតវិញ្ញាណកើតបន្តបន្ទាប់គ្នាជារៀងរហូតទាល់តែដល់មរណៈត
តែផ្ទុយទៅវិញបាអវិជ្ជារលត់សង្ខារក៏រលត់រលត់បន្តបន្តគ្នាជារៀងរហូតទាល់តែអស់រលីងដែលគេហៅថានិរោធនិរោធមានន័យថាការរលត់រលាយនៅឫសគល់នៃការកើតនិងស្លាប់ឬការរួចផុតអំពីសេចក្តីទុក្ខនោះឯងទំនាក់ទំនងគ្នាទៅវិញទៅមកនៃកងឬធាតុទាំង12នេះដែលមានសភាពដូចជាកងច្រវាក់ដែលតាក់ទងគ្នាជាកម្រងឬជារង្វង់មូលពុំមានចុងពុំមានដើមដែលមានចលនាវិលចុះវិលឡើងមិនចប់មិនហើយមនាលភកទាំងឡាយអវិជ្ជាពិតជាបង្កប់នៅក្នុងច្រវាក់ទាំង12កងនេះដោយការចម្រើនភាវនាលើធម្មជាតិនៃបដិចសមុប្បាទយើងអាចកំចាត់បងនៅអវិជ្ជាដើម្បីពុះពារលើគ្រប់ការព្រួយបារម្ភនិងសេចក្តីទុក្ខសោកបុគ្គលអ្នកត្រាស់ដឹងអាចដើរលើរលកនៃការកើតនិងស្លាប់ដោយមិនរិចលងចូលក្នុងនឹងទេបុគ្គលអ្នកត្រាស់ដឹងប្រើច្រវាក់ទាំង12កងទុកដូចជារង្វង់កង់រទេះបុគ្គលអ្នកត្រាស់ដឹងរស់នៅកណ្ដាលពិភពលោកប៉ុន្តែមិនដែលលិចលង់នៅក្នុងនឹងទេមនាលភកទាំងឡាយចូលអ្នកគម្រត់គេចចេញអំពីការកើតនិងស្លាប់ឲ្យសោះអ្នកត្រូវតែក្រោកឈរពីលើវាជាដាច់ខាតការពុះពៀឈ្នះលើការកើតនិងការស្លាប់គឺជាការសម្រេចរបស់ព្រះពោធិសត្វទាំងឡាយក្នុងពេលពិភាក្សាធម៌ជាច្រើនថ្ងៃក្រោយមកទៀតព្រះមហាកស្សបៈបានរំលឹកសង្ឃកណៈថាព្រះពុទ្ធបានទូន្មាននៅបដិចសមុប្បាទធម៌នេះជាច្រើនដងកន្លងមកហើយប៉ុន្តែការបង្រៀនចុងក្រោយនេះត្រូវតែចាត់ទុកថាជាបេះដូងនៃមាគ៌ានៃពន្លឺត្រាស់ដឹងព្រះមហាកស្សបៈបានរំលឹកទៀតថាពេលមួយនោះព្រះពុទ្ធបានយកដើមប្របោះមួយបាច់មកធ្វើជាឧទាហរណ៍ក្នុងការបង្រៀនអំពីបដិចសមុប្បាទធម៌នេះព្រះពុទ្ធទ្រង់ត្រាស់ថាវត្ថុទាំងអស់មិនត្រូវការអ្នកបង្កើតទេគឺវាកើតឡើងពីគ្នាទៅវិញទៅមកអវិជ្ជានាំឲ្យកើតសង្ខារនិងសង្ខារនាំឲ្យកើតអវិជ្ជាដូចជាដើមប្របោះដែលត្រូវតែពឹងពាក់គ្នាទៅវិញទៅមកដើម្បីឈរឲ្យត្រង់ដូច្នោះដែរបើដើមប្របោះណាមួយដួលដើមប្របោះដទៃទៀតក៏ដួលដែរនេះជារឿងពិតនៃវត្ថុធម៌ទាំងអស់នៅក្នុងលោកយើងនេះបើយើងមើលជ្រៅទៅទៀតយើងនឹងឃើញថាមួយមាននៅក្នុងច្រើននិងច្រើនមាននៅក្នុងមួយក្នុងពេលកានវសាដដែលនោះពួកអន្តរថៃជាច្រើនបានរួមគំនិតគ្នាប្រព្រឹត្តអំពើទុច្ចរិតដោយចោទប្រកាន់ថាព្រះសាស្តាមានកំហុសក៏ព្រោះតែទៅដេកជាមួយនឹងស្ត្រីម្នាក់និងធ្វើឲ្យនាងមានផ្ទៃពោះទៀតផងពួកគេបានបញ្ចេះនឹងប្រើស្រីក្រមុំម្នាក់រូបស្អាតឈ្មោះនាងចិញ្ចាមានវិការឲ្យធ្វើតាមគម្រោងការរបស់ពួកគេនាងបានធ្វើដូចជាស្ត្រីមានផ្ទៃពោះគឺយកឈើមួយដុំមករុំជាប់នឹងពោះធ្វើជាកូនហើយយកសំពត់មករុំព័ទ្ធពីខាងក្រៅនាងយកឈើមកដំដៃដំជើងឲ្យហើមធ្វើឲ្យដូចជាស្ត្រីដែលចិត្តនឹងសម្រាលកូនរាល់ថ្ងៃនាងចិញ្ចាមាននាវិកាស្លៀកពាក់សំពត់អាវសារីយ៉ាងស្អាតនិងកាន់បាច់ផ្កាដើរចូលទៅក្នុងវត្តចេតពននាងមិនដែលទៅទាន់ពេលភិក្ខុសំដែងធម្មទេសនាទេនាងតែងតែឈររេរានៅខាងក្រៅព្រះវិហាររង់ចាំពេលដែលពួកពុទ្ធបរិស័ទត្រឡប់មកផ្ទះវិញ
ពីដំបូងពេលណាក៏ដោយឲ្យតាគីសួរនាងថានាងទៅទីណាឬក៏នាងមកពីណានាងកំពុងធ្វើអ្វីនាងគ្រាន់តែធ្វើញឹមញឹមជាច្រើនថ្ងៃបន្ទាប់មកនាងឆ្លើយធ្វើជាអៀនព្រៀនថានាងខ្ញុំទៅកាន់ទីណាដែលនាងខ្ញុំចង់ទៅចំនួន2-3អាទិត្យក្រោយមកទៀតនាងបានឆ្លើយថានាងខ្ញុំទៅថ្វាយបង្គំព្រះសមណគោតមនៅក្នុងព្រះគន្ធកុដ្ឋហើយនៅពេលចុងក្រោយបង្អស់គេក៏បានឮនាងលន់មាត់ថាដេកនៅក្នុងវត្តចេតពុនសប្បាយណាស់ពាក្យទាំងអស់នេះបានលេចឮទៅដល់ត្រចៀកមនុស្សជាច្រើនឧបាសកខ្លះមានការសង្ស័យដែរប៉ុន្តែគ្មានអ្នកណាម្នាក់និយាយអ្វីឡើយថ្ងៃមួយនាងចិញ្ចាបានចូលទៅស្ដាប់ព្រះសាស្តាសំដែងព្រះធម្មទេសនាពោះរបស់នាងមានរាងប៉ោងមូលល្មមគួរឲ្យកត់សម្គាល់នៅពេលដែលព្រះបរមសាស្តាទ្រង់សំដែងព្រះធម្មទេសនាបានពាក់កណ្ដាលនាងចិញ្ចាក៏ស្ទុះក្រោកឈរឡើងហើយស្រែកលោឡាថាណែមហាសមណៈព្រះអង្គទ្រង់ជ្រាបតែខាងអភិរម្យសប្បាយនឹងនាងខ្ញុំតែប៉ុណ្ណោះប៉ុន្តែទ្រង់មិនជ្រាបនៅការថែរក្សាគររបស់នាងខ្ញុំសោះបានតែទេសនាប្រដៅគេរំពេចនោះដំណើររង្គោះរង្គើក៏បានជ្រួតជ្រាបពេញទូទាំងគណៈម្នាក់ម្នាក់សម្លឹងថ្លែងទៅកាន់ព្រះពុទ្ធព្រះបរមសាស្តាទ្រង់ត្រាស់ទៅកាន់នាងចិញ្ចាវិញដោយព្រះភ័ក្រញញឹមថាភក្តីនីណែប្អូនស្រីមានតែយើងពីរនាក់ប៉ុណ្ណោះទេដែលដឹងនៅពាក្យរបស់នាងនេះថាពិតឬមិនពិតនោះការញញឹមនិងសម្លឹងដោយស្ងៀមស្ងាត់របស់ព្រះពុទ្ធអាចធ្វើឲ្យនាងចិញ្ចាមានអារម្មណ៍មិនស្រួលប៉ុន្តែនាងឆ្លៀតនិយាយសោកសៀតតបថាត្រូវហើយមហាសមណៈមានតែព្រះអង្គនិងនាងខ្ញុំទេដែលបានដឹងថារឿងនេះពិតឬមិនពិតនោះពុទ្ធបរិស័ទមិនអាចទប់នឹងពាក្យលេបខាយនេះបានឡើយមនុស្សភាគច្រើនងើបឈរឡើងដោយកំហឹងនាងចិញ្ចាមានអារម្មណ៍ភ័យស្លន់ស្លោព្រោះខ្លាចគេវាយនាងងាករកមើលផ្លូវដើម្បីនឹងរត់ចេញដោយការភ័យខ្លាំងពេកនាងក៏ចំពប់ជើងដួលប៉ុន្តែនៅពេលដែលនាងក្រោកឈរឡើងវិញស្រាប់តែដុំឈើដែលនាងចងលាក់ទុកនោះក៏របូតចេញពីពោះធ្លាក់នៅលើមេជើងរបស់នាងនាងស្រែកយំយ៉ាងខ្លាំងដោយយកដៃទាំងគូក្តាប់មេជើងដែលបែកនោះជាប់ពេលនោះពោះរបស់នាងក៏សាប់តែរៀបធេងទៅវិញពួកមហាជនបានឃើញរឿងពិតយ៉ាងដូច្នេះហើយក៏មានសេចក្តីក្រោធខឹងនឹងនាងចិញ្ចាយ៉ាងខ្លាំងអ្នកខ្លះដកដង្ហើមធំអ្នកខ្លះនិយាយចំអកឲ្យនាងភគន័យខែមាក៏ជួយចាប់គ្រានាងចេញពីព្រះវិហារពេលស្ត្រីទាំងពីរនេះចេញផុតអំពីព្រះវិហារព្រះបរមសាស្តាទ្រង់ចាប់សំដែងព្រះធម្មទេសនាបន្តទៅទៀតតាមធម្មតាហាក់ដូចជាគ្មានរឿងអ្វីកើតឡើងសោះព្រះពុទ្ធទ្រង់ត្រាស់នឹងបរិស័ទថាមនាលអ្នកសប្បុរសទាំងឡាយមាគ៌ានៃពន្លឺត្រាស់ដឹងអាចរុះជញ្ជាំងនៃអវិជ្ជាដូចជាពន្លឺអាចកំចាត់បងនៅភាពងងឹតដូច្នោះដែរចតុរារយសច្ចអនិច្ចំអនត្តាសតិប្បដ្ឋាន4មាគ៌ានៃពន្លឺត្រាស់ដឹងព្រះត្រៃលក្ខនិងអដ្ឋង្គិកមគ្គទាំងអស់នេះបានប្រកាសប្រាប់ពិភពលោកដូចជាសម្រេចរោនៃសត្វសឹងបំបត្តិចោលនៅទ្រឹស្ដីខុសនិងទស្សនៈចង្អៀតចង្អល់រាប់មិនអស់សឹងគឺជាស្ដេចនៃសត្វទាំងអស់ពេលចាញ់ពីរូងភ្នំម្ដងម្ដងវាតែងតែសន្ធឹងខ្លួនហើយសម្លឹងមើលទៅគ្រប់ទិសមិនដាក់ភ្នែកមុននឹងវាចាញ់ស្វែងរកចំណីសឹងតែងតែស្រែករោយ៉ាងខ្លាំង
ដែលបណ្ដាលឲ្យសัตว์ដតីទៀតភ័យញាប់ញ័រនិងរត់គេចចេញបក្សាបក្សីដែលកំពុងតែហើរខ្ពស់ឯដោអាកាសក្រពើដែលកំពុងតែមុជនៅក្នុងទឹកកញ្ជ្រោងដែលកំពុងតែដេកលក់ក្នុងរូងនិងដំរីដែលគេតុបតែងដោយកណ្ដឹងនិងគ្រឿងអលង្ការដ៏ប្រណិតមានទាំងបាំងក្លោះពណ៌មាសផងនោះក៏ត្រូវតែរត់គេចចេញឆ្ងាយពីសម្រាប់សង្រោនេះដែរមនាលអ្នកសប្បុរសទាំងឡាយសេចក្តីប្រកាសនៅមាគីនៃពន្លឺត្រាស់ដឹងបីដូចជាសម្រាប់សង្រោអញ្ចឹងទ្រឹស្តីខុសនិងទស្សនៈចង្អៀតចង្អល់ត្រូវតែភ័យខ្លាចនិងរន្ធត់ញាប់ញ័រនៅពេលដែលអនិច្ចំអនត្តានិងបដិចសមុបាទធម៌ត្រូវបានប្រកាសអ្នកទាំងឡាយណាដែលមានការគិតខុសនៅក្នុងអវិជ្ជានិងការភ្លៀងភ្លេចត្រូវតែភ្ញាក់រលឹកឡើងទាំងទេវតាក៏ដូចជាមនុស្សលោកដែរកាលបើបុគ្គលណាម្នាក់បានឃើញសេចក្តីពិតជាក់ស្ដែងហើយបុគ្គលនោះនឹងឧទានឡើងថាអាត្មាអញអោបជាប់នៅទស្សនៈដ៏គ្រោះថ្នាក់នេះយូរយារណាស់មកហើយយកការមិនទៀងទាត់ធ្វើជាទៀងទាត់និងជឿថាជីវិតមានតែអត្តប្រែប្រួលមើលឃើញទុក្ខថាជាសោកនិងមើលឃើញនៅភាពបណ្ដោះអាសន្នថាជាភាពអចិន្ត្រៃយ៍ឬមានទីបញ្ចប់អាត្មាអញពិតជាយល់ច្រឡំថាខុសទៅជាត្រូវឥឡូវនេះពេលរស់ចិញ្ចាំងនៃការផ្លិចផ្លាំងនិងការយល់ខុសបានមកដល់ហើយមនាលភខុទាំងឡាយមាគីនៃពន្លឺត្រាស់ដឹងឬព្រមច្ចរិយធម៌អនុញ្ញាតឲ្យមនុស្សសលោកដកហូតនៅរបាំងដ៏ក្រាស់នៃទស្សនៈខុសនោះចេញហើយពេលបុគ្គលអ្នកត្រាស់ដឹងកើតឡើងមាគីក៏ត្រូវតែលន់ឮខ្ទររំពងបីដូចជាសំឡេងខ្យល់ជំនោរបើខ្យល់ជំនោរបក់បោកហើយទស្សនៈខុសទាំងអស់ត្រូវតែផាត់ចេញទៅឆ្ងាយមនាលអ្នកសប្បុរសទាំងឡាយមនុស្សងាយធ្លាក់ទៅក្នុងអន្តៈទាំង4យ៉ាងនេះណាគឺការជំពាក់ចិត្តនិងតម្រេកតណ្ហា1ការជំពាក់ចិត្តនិងទស្សនៈចង្អៀតចង្អល់1ការមានចម្ងល់និងមន្ទិលសង្ស័យ1និងការយល់ខុសអំពីអត្ត1មានតែអរិយសច្ចធម៌នៃពន្លឺត្រាស់ដឹងនេះទេដែលអាចជួយមនុស្សឲ្យឈ្នះលើអន្តៈដ៏មមទាំង4យ៉ាងនេះបានមនាលអ្នកសប្បុរសទាំងឡាយការបង្រៀនអំពីបដិចសមុបាទធម៌អាចជួយលោកអ្នកឲ្យមានជ័យជំនះលើគ្រប់ឧបសគ្គនិងអន្តៈទាំង4នេះសូមលោកអ្នកចម្រើនភាវនាលើធម្មជាតិនៃការជាប់តាក់ទងគ្នាទៅវិញទៅមកនៅក្នុងការរស់នៅរាល់ថ្ងៃកំបីអខានគឺពិចារណានៅក្នុងកាយវាចានិងចិត្តរបស់លោកអ្នកនេះឯងលុះថ្ងៃស្អែកឡើងនៅក្នុងឧបដ្ឋានសាលាព្រះអានន្ទបានចាប់សម្ដែងនៅបដិចសមុបាទធម៌នេះសាឡើងវិញព្រះអង្គសម្រេចដាក់ឈ្មោះធម៌នេះថាមហាសីហនិតសូត្រគឺសូត្រនៃសម្រេចសត្វសង្រោគឺជាសូត្រស្ដីអំពីសេចក្តីប្រកាសរបស់ព្រះដ៏មានព្រះភាកហាក់បីដូចជាសម្រេចសង្រោដែលសំអាងទៅលើគុណធម៌ដ៏ឧត្តមរបស់ព្រះអង្គចប់ជំពូកទី56ជំពូកទី57សម្រេចព្រះសារីបុត្រពេលចេញវស្សាព្រះសារីបុត្រចូលទៅថ្វាយបង្គំលាព្រះដ៏មានព្រះភាកដើម្បីនឹងចេញទៅផ្សព្វផ្សាយព្រះធម៌នៅតាមចារកជនបទផ្សេងផ្សេងនារសៀលថ្ងៃមួយពេលព្រះសារីបុត្រនិមន្តចេញផុតទៅមានភិក្ខុមួយអង្គបានមកគុំទូលព្រះសាស្តាដោយត្អូញត្អែថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានសួរព្រះសារីបុត្រថាត
ើព្រះអង្គនិមន្តទៅណានោះព្រះអង្គមិនគ្រាន់តែមិនឆ្លើយតបនឹងខ្ញុំព្រះអង្គប៉ុណ្ណោះទេថែមទាំងរុញខ្ញុំព្រះអង្គឲ្យចេញអំពីមុខព្រះអង្គនឹងធ្វើឲ្យខ្ញុំព្រះអង្គដួលបោខ្លួនទៅលើដីយ៉ាងខ្លាំងព្រះសារីបុត្រនិមន្តទៅវិញមិនទាំងបាននិយាយសុំទោសខ្ញុំព្រះអង្គមួយម៉ាត់ផងព្រះបរមសាស្តាទ្រង់ព្រះចន្ទាថាព្រះសារីបុត្រប្រហែលជាមិនទាន់និមន្តទៅឆ្ងាយប៉ុន្មានទេទើបព្រះអង្គបង្គាប់ព្រះអានន្ទឲ្យប្រើភិក្ខុមួយអង្គរត់ទៅតាមត្រឡប់មកបាត់វិញនារីត្រីនោះព្រះភិក្ខុសង្ឃទាំងអស់ត្រូវបានហៅមកប្រជុំមុនពេលព្រះបរមសាស្តានិមន្តដល់ព្រះអានន្ទបានប្រគេនយោបល់ដល់អង្គប្រជុំនៅរឿងសំខាន់2យ៉ាងរឿងមួយជាប់ទាក់ទងទៅនឹងព្រះសារីបុត្រនិងព្រះមោគ្គល្លាននិងរឿងមួយទៀតជាប់ទាក់ទងទៅនឹងព្រះពុទ្ធព្រះអានន្ទមានធេរដីកាថាមនាលភិក្ខុទាំងឡាយកាលពី8ឆ្នាំមុននៅវត្តចិត្តពុណ្យឯណោះមានភិក្ខុមួយអង្គឈ្មោះកោកាលិមានចិត្តស្អប់ព្រះសារីបុត្រនិងព្រះមោគ្គល្លានយ៉ាងខ្លាំងដែលសូម្បីតែព្រះសាស្តាក៏ទ្រង់មិនអាចជួយសម្រួលរឿងនេះបានដែរភិក្ខុកោកាលិបានពោលថាព្រះសារីបុត្រនិងព្រះមោគ្គល្លានជាមនុស្សលក្ខពុតសកម្មភាពរបស់ព្រះអង្គទាំងពីរបានបង្ហាញឲ្យឃើញនៅមហិច្ឆតាដ៏លើសលប់ពេលព្រះពុទ្ធជួបជាមួយកោកាលិទ្រង់ក៏បានពន្យល់ប្រាប់ថាព្រះធេរៈទាំងពីរព្រះអង្គនេះមានចិត្តស្មោះត្រង់ណាស់សកម្មភាពទាំងឡាយរបស់ព្រះអង្គពិតជាកើតឡើងដោយមេត្តាប៉ុន្តែគុណិតរបស់ភិក្ខុកោកាលិនៅតែពោពេញទៅដោយសេចក្តីច្រណែននិងស្អប់ចុងក្រោយបំផុតកោកាលិភិក្ខុក៏ដើរចេញពីវត្តចេតពុនទៅចូលដៃជាមួយនឹងភិក្ខុទេវទត្តឯរាជគ្រឹះហើយនឹងក្លាយទៅជាមិត្តដ៏ជិតស្និទ្ធបំផុតរបស់ភិក្ខុទេវទត្តនៅក្នុងទីនោះទៅព្រះអានន្ទបានលើកយករឿងមួយទៀតមកដំណាលថាមនាលភិក្ខុទាំងឡាយនាងសាមាវតីនិងនាងមគ្គន្ធិយាទាំងពីរនាក់នេះគឺជាមហេសីនៃព្រះរាជាព្រះនាមឧទេនប្រជាជននគរវង្សានៅក្រុងកៅសំពីសម័យនោះព្រះបរមសាស្តាទ្រង់គង់ចាំព្រះវស្សានៅក្នុងក្រុងកៅសំពីនោះដែរនាងសមាវតីខំសិក្សាព្រះធម៌រហូតដល់បានសម្រេចសោតាបត្តិផលចំណែកឯនាងមគ្គន្ធិយាមិនបានសម្រេចអ្វីទេថែមទាំងមិនមានចិត្តជ្រះថ្លាចំពោះព្រះបរមសាស្តាទៀតផងនាងស្អប់ខ្ពើមព្រះពុទ្ធខ្លាំងក៏ដោយសារតែនាងមិនបានទទួលសេចក្តីទុកចិត្តអំពីព្រះអង្គកាលនោះព្រះសាស្តានៅមានព្រះជន្ម44ព្រះវស្សានៅឡើយពេលជួបជាមួយនឹងព្រះពុទ្ធជាដំបូងនាងមគ្គន្ធិយាចាប់ចិត្តស្រឡាញ់ព្រះអង្គភ្លាមដោយសន្ទុះនៃសេចក្តីស្នេហាកាមរន្ទះដ៏សាហាវនេះនាងក៏ចង់ដឹងភ្លាមថាតើព្រះពុទ្ធចាប់អារម្មណ៍ចំពោះរូបនាងដល់កម្រិតណាដែរនាងមគ្គន្ធិយាកើតទុកសញ្ជប់សញ្ជឹងធ្វើអ្វីក៏មិនកើតដោយសារតែនាងចង់បានការយល់ព្រមអំពីព្រះពុទ្ធប៉ុន្តែព្រះពុទ្ធប្រព្រឹត្តចំពោះនាងតាមធម្មតាដូចគ្នាតែនឹងអ្នកដទៃដែរចុងក្រោយបង្អស់សេចក្តីស្នេហារបស់នាងក៏ក្លាយទៅជាសេចក្តីស្អប់ខ្ពើមដ៏សែនជូរចត់ជាទីបំផុតចំណេះក្រោយមកពេលដែលនាងមគ្គន្ធិយាក្លាយខ្លួនជាមហេសីនៃព្រះបាទឧទេនចៅនគរវង្សានាងបានប្រើនាទីនិងឥទ្ធិពលរបស់នាងដើរឃោសនាអកុសលនៅពាក្យចចាមអារាមនិងពាក្យអាម៉ាស់ផ្សេងផ្សេងអំពីព្រះពុទ្ធនាងគិតតែរករឿងប្រទុសរាយដល់ព្រះពុទ្ធដូចជាជួលមនុស្សឲ្យទៅស្រែកជេរប្រតិចព្រះសាស្តានិងបង្ខំឲ្យពួករាជអាជ្ញាធ្វើការហាមឃាត់មិនឲ្យព្រះអង្គ
ចូលមកសំដែងធម្មទេសនាជាសាធារណៈនៅតំបន់នោះទៀតផងនាងក៏បានធ្វើទុកទោសដល់នាងសមាវតីបន្ទាប់អំពីដឹងថានាងត្រូវជាសាវិការបស់ព្រះពុទ្ធនាងមកន្តិយាបានជួលមនុស្សឲ្យទៅលួចដុតប្រាសាទរបស់នាងសមាវតីបណ្ដាលឲ្យនាងស្លាប់ជាមួយនឹងស្រីស្នំទាំងឡាយក្នុងពេលនោះទៅព្រះបាទឧទេនទ្រង់ប្រើឧបាយកលដើម្បីនឹងវែករកមុខអ្នកលួចដុតប្រាសាទនេះលោកព្រះរាជាជ្រាបសេចក្តីច្បាស់ហើយទើបទ្រង់ព្រះរាជបញ្ជាឲ្យពួកអាមាត្យចាប់នាងមកន្តិយាយកទៅធ្វើទុកទោសរហូតដល់មរណភាពពួកភិក្ខុទាំងឡាយបានប្រជុំគ្នានិយាយអំពីរឿងព្រះនាងសមាវតីនិងនាងមកុន្ធយាដោយប្រការផ្សេងៗកាលព្រះសាស្តាទ្រង់បានព្រះសន្តាប់នៅរឿងនេះហើយទ្រង់ត្រាស់នៅព្រះគាថានេះថាសេចក្តីមិនប្រមាទជាផ្លូវនៃសេចក្តីមិនស្លាប់សេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អ្នកដែលមិនប្រមាទឈ្មោះថាអ្នកមិនស្លាប់អ្នកដែលប្រមាទប្រៀបដូចជាបុគ្គលដែលស្លាប់ទៅហើយបណ្ឌិតទាំងឡាយកាលដឹងរឿងនេះដោយវិស័យហើយទើបតាំងនៅក្នុងសេចក្តីមិនប្រមាទរីករាយក្នុងសេចក្តីមិនប្រមាទត្រេកអរនៅក្នុងធម៌ជាទីគោចររបស់ព្រះអរិយបុគ្គលទាំងឡាយបណ្ឌិតអ្នកមិនប្រមាទទាំងនោះជាអ្នកបានឈានបានសេចក្តីព្យាយាមនិងប្រឹងប្រែងជាប់ជានិច្ចជាអ្នកប្រាជ្ញតែងពាល់នៅព្រះនិព្វានដែលជាឋានខ្សែមខ្សាន្តចាក់យោគៈដ៏ប្រសើរព្រះអានន្ទក៏បន្តធរដីកាទៅកាន់ភិក្ខុទាំងឡាយតទៅទៀតថាមនាលភិក្ខុទាំងឡាយដោយការរំខានបែបនេះខ្ញុំករណាក៏បានប្រគិនយោបល់ដល់ព្រះបរមសាស្តាថាបើពិតព្រះអង្គដ៏ចម្រើនភិក្ខុទាំងឡាយគួរតែនាំគ្នាចាកចេញអំពីទីនេះទៅផ្សព្វផ្សាយព្រះធម៌នៅឯទីណាដែលគេទទួលស្វាគមន៍រយៈតទៅវិញប្រសើរជាងពេលនោះព្រះដ៏មានព្រះភិក្ខុទ្រង់បានត្រាស់សួរខ្ញុំករណាថាមនាលអានន្ទប្រសិនបើយើងនិមន្តទៅរកកន្លែងផ្សេងហើយរឿងអាម៉ាស់បែបនេះនៅតែកើតមានឡើងទៀតតើយើងគួរដោះស្រាយដូចម្តេចដែរអានន្ទក៏បានបង្គំទូលព្រះអង្គថាបើពិតព្រះអង្គដ៏ចម្រើនយើងប្តូរទៅកន្លែងផ្សេងទៀតទៅមនាលភិក្ខុទាំងឡាយព្រះសាស្តាទ្រង់មិនអនុញ្ញាតទាល់តែសោះព្រះអង្គទ្រង់ត្រាស់នឹងខ្ញុំករណាថាណែអានន្ទធ្វើអញ្ចឹងមិនត្រឹមត្រូវទេយើងមិនត្រូវធ្លាក់ទឹកចិត្តរាល់តែពេលដែលជួបនឹងការពិបាកដូច្នេះឡើយយើងត្រូវតែខំប្រឹងដោះស្រាយនៅពេលដែលមានការពិបាកខ្លាំងនោះផងមនាលអានន្ទបើយើងរៀនពួតចិត្តនឹងនៅធម្មតាមិនប្រកបដោយមង្គលភញាក់ផ្អើលទេយើងនឹងមិនរំខានដោយអំពើអាម៉ាស់នឹងការនិយាយបរិហាគេអំពីអ្នកដទៃឡើយមនុស្សដែលបាននិយាយបរិហាគេឬមូលបង្កាច់យើងមិនអាចនឹងធ្វើឲ្យយើងអន្តរាយទេតែធ្វើឲ្យអន្តរាយដល់ខ្លួនគេទៅវិញពេលមនុស្សណាម្នាក់ស្ដោះទឹកមាត់ទៅលើខ្យល់ខ្យល់នោះមិនប្រឡាក់ទេតែទឹកមាត់នឹងធ្លាក់មកចំកណ្ដាលមុខនៃអ្នកដែលស្ដោះនោះទៅវិញជាមិនខានមនាលភិក្ខុទាំងឡាយក្នុងគ្រានោះឯងខ្ញុំករណាឥតមានការមន្ទិលសង្ស័យអ្វីបន្តិចឡើយចំពោះសកម្មភាពនិងឥរិយាបថរបស់ព្រះសារិបុត្រនិងព្រះមោគ្គល្លានព្រះសារិបុត្របានទាំងជួយដឹកនាំសង្ឃគណៈដោយបញ្ញាដ៏ឆ្លៀសវៃបំផុតព្រមទាំងបាននិពន្ធនៅសូត្រជាច្រើនដូចជាសូត្រដានជើងដំរីជាដើមពេលព្រះសាស្តាយាងដល់សាលាទេព្រះភិក្ខុសង្ឃទាំងឡាយក្រោកឈរស្រឡើងព្រះពុទ្ធទ្រង់លើកព្រះហស្តជាសញ្ញាឲ្យភិក្ខុសង្ឃទាំងឡាយអង្គុយចុះ
ទើបព្រះអង្គទ្រង់គង់ចុះតាមក្រោយទ្រង់ចង្អុលព្រះហស្តឲ្យព្រះសារិបុត្រមកគង់នៅជិតព្រះអង្គព្រះសមណគោតមទ្រង់ត្រាស់សួរទៅព្រះសារិបុត្រថាមនីលសារិបុត្រមានភិក្ខុមួយអង្គពោលអះអាងថាអ្នកបានវាយភិក្ខុអង្គនោះដួលហើយមិនទាំងសុំទោសមួយម៉ាត់ផងតើអ្នកអាចបញ្ជាក់អំពីរឿងនឹងឲ្យព្រះភិក្ខុសង្ឃទាំងឡាយដឹងផងបានដែរឬទេព្រះសារិបុត្រក្រោកឈរឡើងលើកដៃផ្គុំសំពះគោរពព្រះពុទ្ធមុននឹងបាយភក្ត្រគោរពអង្គប្រជុំរួចហើយក៏មានធរណីកាថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុដែលមិនហាត់រៀនដែលមិនចម្រើនភាវនារូបកាយនៅក្នុងរូបកាយដែលមិនខ្វល់ខ្វាយអំពីសកម្មភាពនៃរូបកាយភិក្ខុបែបនេះអាចវាយផ្ដួលភិក្ខុដែលជាមិត្តសម្លាញ់ហើយទុកចោលដោយមិនបាច់សំទោសបបិទ្ធលោកម្ចាស់ខ្ញុំព្រះអង្គនៅនឹករលឹកឃើញដល់មេរៀនមួយដែលព្រះដ៏មានព្រះភិក្ខុធ្លាប់បានបង្រៀនដល់ព្រះរិហុលកុមារកាលពី14ឆ្នាំកន្លងមកពេលនោះព្រះរិហុលកុមារមានប្រជញ្ញៈទើបតែ18ព្រះវស្សាព្រះអង្គបានបង្រៀនព្រះរិហុលកុមារអំពីការចម្រើនភាវនាលើធម្មជាតិនៃដីទឹកភ្លើងនិងខ្យល់ដើម្បីពង្រឹងនិងពង្រីកនូវគុណធម៌ទាំង4គឺមេត្តាករុណាមុទិតានិងឧបេក្ខាសូម្បីតែការទូន្មានរបស់ព្រះដ៏មានព្រះភិក្ខុនោះចំពោះតែព្រះរិហុលកុមារមួយព្រះអង្គប៉ុណ្ណោះក៏ដោយក៏ខ្ញុំព្រះអង្គបានសិក្សានិងយល់ច្បាស់នៅមេរៀននោះផងដែរខ្ញុំព្រះអង្គតែងតែអរព្រះគុណនិងទុកចិត្តព្រះអង្គជានិច្ចបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានបដិបត្តិឲ្យដូចជាដីអញ្ចឹងផែនដីមានទំហំធំល្វឹងល្វើយព្រមទាំងមានចំណោះអាចទទួលនិងប្រែប្រួលបានទោះបីមនុស្សបោះវត្ថុល្អនិងក្រអូបដូចជាផ្កាទឹកអប់ទឹកដោះគោស្រស់ទៅលើដីក្តីឬបោះវត្ថុមិនស្អាតនិងស្អុយក្រខ្វក់ដូចជាលាមកទឹកនោមឈាមសំបោរនិងខាកស្ដោះទឹកមាត់ដាក់ក្តីក៏ដីអាចទទួលបានដូចគ្នាទាំងអស់ដីឥតមានការប្រកាន់ឬស្អប់ខ្ពើមអ្វីឡើយបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានធ្វើកាយនិងចិត្តរបស់ខ្ញុំព្រះអង្គឲ្យដូចជាដីរួចទៅហើយភិក្ខុដែលមិនបានចម្រើនភាវនារូបកាយនៅក្នុងរូបកាយដែលមិនខ្វល់ខ្វាយអំពីសកម្មភាពនៃរូបកាយភិក្ខុអង្គនោះអាចទំគិចផ្ដួលភិក្ខុជាបងប្អូននិងទុកចោលឥតមានការសំទោសការធ្វើបំពានអញ្ចឹងមិនមែនជាបំណងរបស់ខ្ញុំព្រះអង្គទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គក៏បានបដិបត្តិឲ្យដូចជាទឹកអញ្ចឹងទោះបីអ្នកណាចាក់គ្រឿងក្រអូបឬស្អុយចូលទៅក្នុងទឹកក៏ទឹកទទួលបានទាំងអស់ដោយឥតមានប្រកាន់ឬក៏ស្អប់ខ្ពើមឡើយទឹកមានផ្ទៃធំល្ហល្ហេវអាចហូរទៅគ្រប់ទីកន្លែងនិងអាចបដូរផ្លាស់ធាតុឬអវ័យឲ្យបរិសុទ្ធបានបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានធ្វើកាយនិងចិត្តរបស់ខ្ញុំព្រះអង្គឲ្យដូចជាទឹករួចទៅហើយភិក្ខុដែលមិនចម្រើនភាវនារូបកាយនៅក្នុងរូបកាយដែលមិនខ្វល់ខ្វាយអំពីសកម្មភាពនៃរូបកាយភិក្ខុអង្គនោះអាចទំគិចផ្ដួលភិក្ខុដែលជាបងប្អូននិងទុកចោលដោយអត់មានការសំទោសការធ្វើបំពានអញ្ចឹងមិនមែនជាបំណងរបស់ខ្ញុំព្រះអង្គទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានបដិបត្តិឲ្យបានដូចជាភ្លើងអញ្ចឹងភ្លើងអាចឆេះវត្ថុគ្រប់មុខទាំងអស់ទោះបីរបស់នោះល្អក្តីឬអាក្រក់ក្តីភ្លើងឥតមានប្រកាន់ឬស្អប់ឡើយភ្លើងអាចដុតរំលាយវត្ថុអ្វីៗឲ្យទៅជាបរិសុទ្ធនិងប្រែធាតបាន
បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានធ្វើកាយនិងចិត្តរបស់ខ្ញុំព្រះអង្គឲ្យដូចជាភ្លើងរួចទៅហើយភិក្ខុណាដែលមិនចម្រើនភាវនារូបកាយនៅក្នុងកាយដែលមិនខ្វល់អំពីសកម្មភាពនៃរូបកាយភិក្ខុអង្គនោះអាចទង្គិចផ្ដួលភិក្ខុជាបងប្អូននិងទុកចោលដោយឥតមានការសំទោសការធ្វើអញ្ចឹងមិនមែនជាបំណងរបស់ខ្ញុំព្រះអង្គទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានបដិបត្តិឲ្យបានដូចជាខ្យល់អញ្ចឹងខ្យល់អាចនាំយកនៅគ្រប់ប្រភេទនៃក្លិនក្រអូបនិងស្អុយឬក៏ឆ្អាបឆ្អេះដោយឥតមានការប្រកាន់និងស្អប់ខ្ពើមឡើយខ្យល់មានសមត្ថភាពអាចធ្វើឲ្យបរិសុទ្ធនិងប្រែធាតុបានបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានចម្រើនភាវនាធ្វើកាយនិងចិត្តរបស់ខ្ញុំព្រះអង្គឲ្យដូចជាខ្យល់រួចទៅហើយភិក្ខុណាដែលមិនចម្រើនភាវនារូបកាយនៅក្នុងរូបកាយដែលមិនខ្វល់ខ្វាយអំពីសកម្មភាពនៃរូបកាយភិក្ខុអង្គនោះអាចទង្គិចផ្ដួលភិក្ខុដែលជាបងប្អូននិងទុកចោលដោយអត់មានការសំទោសការធ្វើបំភៀនអញ្ចឹងមិនមែនជាបំណងរបស់ខ្ញុំព្រះអង្គទេព្រះសារីបុត្រហៀបនឹងមានធរៈដោយការបន្តទៅទៀតស្រាប់តែភិក្ខុជាដើមចោតក្រោកឈរឡើងលើកដៃទាំងគូសំពះសុំខមាលទោសចំពោះព្រះភ័ក្រព្រះសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានបំពេញលើសិក្ខាបទហើយខ្ញុំព្រះអង្គជាអ្នកបានប្រព្រឹត្តកំហុសយ៉ាងជាក់ស្ដែងក្នុងការប្រឆាំងចំពោះព្រះសារីបុត្រខ្ញុំព្រះអង្គសូមសារភាពនិងសុំខមាលទោសនៅកំហុសទាំងអស់កន្លងមកនេះចំពោះព្រះដ៏មានព្រះភ័ក្រនិងព្រះសារីបុត្រព្រមទាំងគណៈសង្ឃទាំងមូលខ្ញុំព្រះអង្គបដិញ្ញាថានឹងគោរពយ៉ាងម៉ត់ចត់នៅសិក្ខាបទទាំងអស់ចាប់តាំងពីថ្ងៃនេះតរៀងទៅព្រះសាស្តាទ្រង់ត្រាស់ថាមនាលអឧសោនេះគឺជាការប្រសើរណាស់ដែលអ្នកបានសារភាពនៅកំហុសដែលអ្នកបានប្រព្រឹត្តកន្លងរួចមកហើយនោះនៅចំពោះមុខគណៈសង្ឃយើងយល់ព្រមអនុគ្រោះនៅការឆ្លើយសារភាពរបស់អ្នកដោយសេចក្តីពេញចិត្តហើយខ្សិននោះព្រះសារីបុត្រលើកដៃសំពះព្រះពុទ្ធម្ដងទៀតហើយក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គក៏ឥតមានចងកំហឹងចំពោះអបុសោរបស់ខ្ញុំព្រះអង្គដែរប៉ុន្តែខ្ញុំព្រះអង្គក៏មានបំណងចង់សូមឲ្យអបុសោមេត្តាអភ័យទោសនៅរឿងអ្វីៗដែលខ្ញុំព្រះអង្គបានធ្វើឲ្យអបុសោខឹងសម្បាឬអអន់ប្រតីតាំងអំពីពេលមុននោះមកផងដែរភិក្ខុដើមចោតនោះក៏ឱនសំពះព្រះសារីបុត្រដោយគោរពជាទីបំផុតព្រះសារីបុត្រក៏បង្អោនកាយនិងសំពះតបវិញបរិយាកាសសប្បាយរីករាយក៏បានកើតឡើងដល់ភិក្ខុសង្ឃទាំងឡាយពេញទាំងសាលាទេបន្ទាប់អំពីពេលកាន់វស្សានេះមកព្រះពុទ្ធបាននិមន្តទៅផ្សព្វផ្សាយធម៌នៅតាមភូមិឋានជាច្រើនក្នុងជនបទថ្ងៃមួយព្រះពុទ្ធយាងចូលទៅក្នុងភូមិមួយឈ្មោះសេកាបុត្រដែលជាកម្មសិទ្ធិរបស់កុលសម្ព័ន្ធកាឡាម៉ាជាមួយនឹងព្រះភិក្ខុសង្ឃមួយចំនួននៅទីនោះមានយុវជនជាច្រើនបានចូលមកស្ដាប់ព្រះសម្ពុទ្ធសំដែងព្រះធម្មទេសនាយុវជនទាំងអស់ធ្លាប់បានឮអំពីព្រះសមណគោតមប៉ុន្តែនេះជាលើកទី1ហើយដែលគេបានជួបផ្ទាល់ជាមួយនឹងព្រះអង្គមានយុវជនម្នាក់ក្រោកឈរឡើងហើយបង្គំទូលសួរព្រះសាស្តាថាបបិទ្ធព្រះសាស្តាជាទីគោរពជាយូរយារណាស់មកហើយមានបព្វជិតនិងព្រាហ្មណ៍ជាច្រើនដែលចូលមកកាន់សេកបុត្រនេះដើម្បីនឹងបង្រៀននៅទ្រឹស្ដីរបស់គេរៀងៗខ្លួន
បព្វជិតម្នាក់ម្នាក់តែងតែពោលអះអាងថាទ្រឹស្ដីរបស់ខ្លួនប្រសើរជាងអ្នកឯទៀតខ្ញុំព្រះករុណាទាំងឡាយក៏បានឮដែរថាព្រះអង្គជាបុគ្គលត្រាស់ដឹងតើព្រះអង្គអាចប្រាប់ដល់យើងខ្ញុំទាំងអស់គ្នាថាតើបព្វជិតអង្គណាគួរឲ្យទុកចិត្តនោះបានឬទេតើបព្វជិតអង្គណានិយាយពាក្យពិតនឹងអង្គណាដែលគ្រាន់តែដើរឃោសនានៅទ្រឹស្ដីអកុសលរបស់ខ្លួននោះព្រះពុទ្ធទ្រង់ត្រាស់ឆ្លើយថាមនាលយុវជនទាំងឡាយតថាគតអាចយល់បានថាតើហេតុអ្វីបានជាអ្នកកើតមានចម្ងល់យ៉ាងដូច្នោះចូលអ្នកទាំងឡាយកុំប្រញាប់យកចិត្តទុកដាក់ហើយនឹងជឿនៅរឿងអ្វីៗក៏ដោយទោះបីជារឿងនោះត្រូវតែគេនិយាយប្រាប់សារឡើងវិញក្តីគេសរសេរយ៉ាងល្អនៅក្នុងសាស្ត្រាគម្ពីរក្តីនិងពោលដោយបព្វជិតឬអាចារ្យដែលមានវោហារក្បោះក្បាយគួរជាទីរីករាយចូលចិត្តពីអ្នកស្រុកដ៏ច្រើនក្តីសូមអ្នកទទួលជឿតែរឿងណាដែលស្របតាមគំនិតផ្ទាល់របស់អ្នកបានហើយពោលគឺរឿងណាដែលប្រកបដោយគតិបណ្ឌិតនិងគុណធម៌ឬរឿងទាំងឡាយណាដែលនាំមកនូវប្រយោជន៍និងសុភមង្គលដល់ខ្លួនចូលអ្នកទាំងឡាយបោះបង់ចោលនូវរឿងណាដែលមិនស្របទៅតាមគំនិតរបស់អ្នកពោលគឺរឿងណាដែលមិនប្រកបទៅដោយគតិបណ្ឌិតនិងគុណធម៌ឬក៏រឿងទាំងឡាយណាដែលមិននាំមកនូវប្រយោជន៍និងសុភមង្គលដល់ខ្លួនពួកយុវជននិងអ្នកស្រុកទាំងឡាយសូមអនុញ្ញាតព្រះសាសនាឲ្យសំដែងធម៌ជាបន្តទៅទៀតព្រះសាសនាទ្រង់ត្រាស់ថាមនាលសំឡាញ់ទាំងឡាយជាទីគោរពរាប់អានឧបមាថាមានអ្នកកាន់អំណាចម្នាក់ជាអ្នកមានចិត្តលោភលន់ក្រេវក្រោធនិងកំឡៅតើសេចក្តីលោភៈទោសៈនិងមោហៈនោះនឹងនាំមកឲ្យគាត់ទទួលនៅសេចក្តីសុខឬក៏ទុក្ខអ្នកទាំងនោះបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនលោភៈទោសៈនិងមោហៈនឹងអាចបណ្ដាលឲ្យអ្នកកាន់អំណាចនោះហ៊ានប្រព្រឹត្តអំពើផ្ដេសផ្ដាសផ្សេងផ្សេងដែលនឹងនាំទុក្ខទោសមកដល់ខ្លួនគាត់ផងនិងដល់អ្នកដទៃផងព្រះពុទ្ធត្រាស់សួរបន្តថាមនាលសំឡាញ់ទាំងឡាយតើការរស់នៅដោយសេចក្តីលោភៈទោសៈនិងមោហៈអាចប្រកបដោយគតិបណ្ឌិតនិងគុណធម៌បានដែរឬទេអ្នកទាំងឡាយក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនប្រកាសជាគ្មានគតិយុត្តិធម៌និងគុណធម៌ទេព្រះសាស្តាទ្រង់ត្រាស់សួរតទៅទៀតថាមនាលសំឡាញ់ជាទីគោរពរាប់អានការយកតម្រាប់តាមបុគ្គលដែលរស់នៅដោយមេត្តាករុណាមុទិតានិងឧបេក្ខាតាមបុគ្គលដែលធ្វើឲ្យអ្នកដទៃសប្បាយចិត្តតាមបុគ្គលដែលជួយត្រេកអរចំពោះវាសនាល្អនៃអ្នកដទៃនិងតាមបុគ្គលដែលប្រព្រឹត្តអំពើល្អចំពោះអ្នកដទៃដោយមិនរើសមុខតើគុណសម្បត្តិបែបនឹងអាចនាំអ្នកកាន់អំណាចនោះទទួលនូវសេចក្តីសុខឬក៏ទុក្ខអ្នកទាំងឡាយបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនគុណសម្បត្តិបែបនោះនឹងនាំមកនូវសុភមង្គលពិតប្រាកដមកដល់អ្នកកាន់អំណាចនោះជាដាច់ខាតព្រមទាំងដល់មនុស្សទាំងអស់ដែលនៅជុំវិញគាត់ទៀតផងព្រះពុទ្ធត្រាស់សួរដោយព្រះភ័ក្ត្រញញឹមថាចុះតើមេត្តាករុណាមុទិតានិងឧបេក្ខាអាចជួយគ្រប់គ្រងនិងលើកទឹកចិត្តដល់អ្នកកាន់អំណាចនោះដោយគតិបណ្ឌិតនិងគុណធម៌ដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនប្រកាសជាជួយគ្រប់គ្រងនិងលើកទឹកចិត្តអ្នកកាន់អំណាចនោះដោយគតិយុត្តិធម៌និងគុណធម៌ព្រះសម្ពុទ្ធទ្រង់ពន្យល់ថាមនាលសំឡាញ់ទាំងឡាយអ្នកទាំងឡាយពិតជាមានគុណសម្បត្តិគ្រប់គ្រាន់រួចស្រេចទៅហើយ
ក្នុងការយល់ដឹងថាតើរឿងណាដែលអ្នកត្រូវជឿនិងរឿងណាដែលអ្នកមិនត្រូវជឿតថាគតគ្រាន់តែបញ្ជាក់ម្ដងទៀតថាចូលអ្នកទាំងឡាយមេត្តាជឿនិងទទួលធ្វើតាមតែរឿងណាដែលស្របទៅតាមវិចារណញ្ញាណរបស់អ្នកផ្ទាល់ដែលប្រកបទៅដោយគតិបណ្ឌិតនិងគុណធម៌និងដែលផ្ដល់នូវផលប្រយោជន៍និងសុភមង្គលដល់ខ្លួនអ្នកផងនិងដល់អ្នកដទៃផងទៅបានហើយចូលអ្នកបោះបង់ចោលនៅរឿងទាំងឡាយណាដែលផ្ទុយអំពីគោលការណ៍ទាំងនេះផងចុះយុវជននិងអ្នកស្រុកផងទាំងឡាយក្នុងកុលសម្ព័ន្ធកាឡាមានេះពេញចិត្តយ៉ាងខ្លាំងចំពោះពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធគេមើលឃើញការទូន្មានរបស់ព្រះសមណគោតមថាពុំមានការបង្ខិតបង្ខំនិងដាក់លក្ខខណ្ឌក្នុងការគោរពជំនឿឡើយមាគ៌ារបស់ព្រះអង្គពិតជាគោរពដល់សេរីភាពក្នុងជំនឿសាសនាពួកអ្នកស្រុកជាច្រើនក្នុងកុលសម្ព័ន្ធកាឡាមាបានថ្វាយខ្លួនធ្វើជាសាវករបស់ព្រះដ៏មានព្រះភាកក្នុងថ្ងៃនោះតែម្ដងចប់ជំពូកទី57ជំពូកទី58តាមផ្លូវទៅកាន់សមុទ្របន្ទាប់អំពីព្រះអង្គស្នាក់នៅក្នុងភូមិសៅកាបុតនេះតាមសំគួរដល់ពុទ្ធអធិស្ឋានហើយព្រះសាស្តាទ្រង់ពុទ្ធដំណើរទៅកាន់ភូមិមួយទៀតឈ្មោះអាឡាវីជាមួយនឹងព្រះភិក្ខុ8អង្គអ្នកស្រុកនៅទីនោះបានប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងអាគារសាធារណៈមួយនៅពេលក្រោយផាត់មុននឹងព្រះសម្ពុទ្ធចាប់សំដែងព្រះធម្មទេសនាស្រាប់តែមានកសិករចំណាស់ម្នាក់ដើរចូលមកក្នុងអាគារនោះដោយដកដង្ហើមយ៉ាងហត់ត្រហេបត្រហោបគាត់មកដល់យឺតជាងគេក៏ព្រោះតែរវល់តាមរកគោរបស់គាត់ដែលបាត់ដោយព្រះអង្គជ្រាបច្បាស់ថាកសិករនោះមិនទាន់ទទួលទានអាហារតាំងពីព្រឹកមកទើបព្រះពុទ្ធបង្គាប់ឲ្យគេយកបាយនិងសម្លការីមកជូនគាត់ពិសារឲ្យឆ្អែតសិនមុននឹងព្រះអង្គចាប់ផ្ដើមសំដែងធម្មទេសនាមនុស្សជាច្រើនមានអារម្មណ៍អន្ទះអន្ទែងហើយគេឆ្ងល់ថាតើហេតុអ្វីបានជាកសិករម្នាក់នេះធ្វើឲ្យរំខានដល់ការសំដែងធម្មទេសនារបស់ព្រះសមណគោតមពេលកសិករចំណាស់នោះទទួលទានរួចហើយទើបព្រះសមណគោតមទ្រង់ចាប់សំដែងព្រះធម្មទេសនាដូចតទៅម្នាលអ្នកសប្បុរសទាំងឡាយប្រសិនបើតថាគតចាប់សំដែងធម្មទេសនានៅពេលដែលបងប្រុសយើងកំពុងឃ្លានខ្លាំងគាត់ច្បាស់ជាមិនអាចប្រមូលអារម្មណ៍ស្ដាប់ព្រះធម៌បានឡើយគួរតែយើងស្រណោះដល់គាត់ផងចុះគ្មានទុកឯណាធំស្មើនឹងទុកឃ្លានឡើយសេចក្តីស្រេកឃ្លានអាចធ្វើឲ្យអន្តរាយដល់រូបកាយនិងបំផ្លាញដល់សន្តិភាពសុខុមាលភាពនិងសុភមង្គលរបស់យើងយើងមិនត្រូវភ្លេចដល់អ្នកដែលស្រេកឃ្លាននោះឡើយសូម្បីតែយើងមិនបានទទួលទានអាហារមួយពេលក៏យើងមិនស្រួលខ្លួនដែរដូច្នេះយើងគួរតែគិតដល់អ្នកដែលឈឺចាប់ដោយសារការអត់បាយក្រហាយទឹកជាច្រើនថ្ងៃឬជាច្រើនអាទិត្យកន្លងមកហើយនោះផងយើងត្រូវតែនាំគ្នាស្វែងរកមធ្យោបាយយ៉ាងណាដើម្បីជួយធានាកុំឲ្យមានអ្នកណាម្នាក់នៅក្នុងពិភពលោកយើងនេះស្លាប់ដោយសារការស្រេកឃ្លាននោះឲ្យសោះបន្ទាប់អំពីបានគង់នៅក្នុងអាឡាវីនេះតាមសំគួរដល់ពុទ្ធាធិស្ឋានហើយព្រះពុទ្ធនិងភិក្ខុអង្គ8អង្គ
យាងនឹងនិមន្តទៅតាមទន្លេគង្គានៅតាមទិសពាយ័ព្យឆ្ពោះទៅកៅសំពីតាមដងផ្លូវទៅកាន់សមុទ្រព្រះពុទ្ធទ្រង់ទតឃើញសំណាត់ឈើមួយដុំដែលកំពុងតែអណ្ដែតត្រសែតនៅក្នុងទឹកទន្លេព្រះអង្គទ្រង់បង្អង់ព្រះដំណើរហើយចង្អុលប្រាប់ទៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយបើសំណាត់ឈើនេះមិនអណ្ដែតនៅទីឬនៅឯមាត់ច្រាំងទេបើវាមិនលិចនៅក្នុងទឹកទេបើវាមិនគឿងនៅលើភ្នូខ្សាច់ទេបើគេមិនស្រវាចេញអំពីទឹកទេបើវាមិនជាប់នៅក្នុងគំនួចទឹកទេនិងបើវាមិនរលួយពីក្នុងដល់ក្រៅទេសំណាត់ឈើនេះនឹងរសាត់អណ្ដែតត្រសែតតាមខ្សែទឹកធ្លាក់ចុះរហូតទៅដល់សមុទ្រជាពំខានវាដូចគ្នាតែនឹងបុគ្គលដែលដើរតាមព្រហ្មចរិយាធម៌ដូច្នោះដែរបើបុគ្គលនោះមិនទៅនៅលើច្រាំងទេបើបុគ្គលនោះមិនលិចទៅក្នុងទឹកទេបើបុគ្គលនោះមិនសំចតនៅលើពំនូខ្សាច់ទេបើគេមិនបានស្រង់បុគ្គលនោះចេញអំពីទឹកទេបើបុគ្គលនោះមិនជាប់នៅក្នុងគំនួចទឹកទេនិងបើបុគ្គលនោះមិនរលួយតាំងពីក្នុងដល់ក្រៅទេបុគ្គលនោះប្រកាសជានឹងរសាត់ទៅដល់មហាសមុទ្រនៃពន្លឺត្រាស់ដឹងនឹងបានសម្រេចនៅវិមុតិសុខពំខានឡើយភិក្ខុទាំងឡាយក៏បង្គំទូលសួរនៅព្រះបរមសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាជួយពន្យល់រឿងនេះឲ្យបានច្រើនទៀតមកតើពាក្យដែលព្រះអង្គទ្រង់មានព្រះបន្ទូលថាសំណាត់ឈើទៅទៅនៅលើមាត់ច្រាំងលិចនៅក្នុងទឹកឬសំចតនៅលើពំនូកខ្សាច់នោះមានអត្ថន័យយ៉ាងណាទៀតដែរព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលភិក្ខុទាំងឡាយសំណាត់ឈើដែលអណ្ដែតទៅទៅនៅលើមាត់ច្រាំងនោះគឺបុគ្គលដែលជាប់ចំពាក់នឹងអាយតនៈខាងក្នុង6និងអាយតនៈខាងក្រៅ6ប្រសិនបើអ្នកប្រតិបត្តិដោយវិរិយភាពប្រកបជាមិនជាប់ចំពាក់នឹងអារម្មណ៍ដែលជាលទ្ធផលមកអំពីការប៉ះទង្គិចគ្នារវាងអាយតនៈខាងក្នុងនិងខាងក្រៅឡើយសំណាត់ឈើដែលលិចចុះក្នុងទឹកគឺបុគ្គលដែលហ៊ុំព័ទ្ធដោយតណ្ហានិងលោភៈតណ្ហានិងលោភៈនេះហើយដែលលួចប្លន់កម្លាំងរបស់អ្នកដែលទុកសម្រាប់ប្រើនៅក្នុងការហាត់រៀនសំណាត់ឈើដែលសំចតនៅលើពំនូកខ្សាច់គឺជាបុគ្គលដែលនៅខ្វល់ខ្វាយអំពីការបំរើសេចក្តីប្រាថ្នារបស់ខ្លួនអ្នករវល់តែស្វែងរកអត្ថប្រយោជន៍និងកិត្យានុភាពផ្ទាល់ខ្លួនមិនចេះចប់ដោយបំភ្លេចចោលនៅគោលបំណងនៃការស្វែងរកនៅពន្លឺត្រាស់ដឹងសំណាត់ឈើដែលគេស្រង់ចេញពីទឹកគឺជាបុគ្គលដែលបណ្ដែតបណ្ដោយខ្លួនឬសេពគប់ជាមួយនឹងជនពាលអ្នករវល់តែលួងខ្លួនជាមួយនឹងមនុស្សមានចរិតមារយាទទាបថោកឬឥតបានជំនួសការហាត់រៀនសំណាត់ឈើដែលជាប់នៅក្នុងគំនួចទឹកគឺបុគ្គលដែលចងភ្ជាប់ទៅដោយចេតនា5យ៉ាងគឺទី1ចូលចិត្តមហូបអាហារឆ្ងាញ់ទី2ចូលចិត្តសប្បាយនៅក្នុងកាមគុណទី3ចូលចិត្តចង់បានលុយកាក់មាសប្រាក់ទី4ចូលចិត្តចង់បានកិត្តិយសបុណ្យស័ក្តិទី5ចូលចិត្តដេកត្រមួកសំណាត់ឈើរលួយតាំងពីក្នុងដល់ក្រៅគឺបុគ្គលដែលរស់នៅក្នុងជីវិតខុសគុណធម៌អ្នកបួសដែលគ្រាន់តែបោកប្រាស់គណៈដោយយកព្រះធម៌ធ្វើជាឈ្នន់សម្រាប់ស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនមនាលភិក្ខុទាំងឡាយបើអ្នកហាត់រៀនដោយវិរិយភាពនិងជៀសវាងនៅអន្តៈទាំង6នេះបាន
អ្នកប្រកាសជាបានទទួលនៅពន្លឺត្រាស់ដឹងប្រៀបដូចជាសំណាត់ឈើមួយដុំដែលរសាត់អណ្ដែតតាមខ្សែទឹកធ្លាក់រហូតទៅដល់មហាសាគរដូច្នោះដែរខណៈដែលព្រះពុទ្ធកំពុងតែត្រាស់ពន្យល់ដល់ភិក្ខុទាំងឡាយនោះមានក្មេងឃ្វាលគោម្នាក់អាយុ16ឆ្នាំឈ្មោះនន្ទុក៏បានឈរស្ដាប់ក្បែរនោះដែរកុមារនោះជាក្មេងកំព្រាក្រតោកយ៉ាឥតមានឪពុកម្ដាយជាអ្នកស៊ីឈ្នួលឃ្វាលគោឲ្យគេដោយពេញចិត្តនឹងការទូន្មានរបស់ព្រះសម្ពុទ្ធកុមារនោះក៏សម្រេចចិត្តប្រគល់កាយថ្វាយខ្លួនធ្វើជាសាវករបស់ព្រះអង្គកុមារនន្ទុបានសន្យានឹងព្រះបរមសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះករុណាមានបំណងចង់បួសជាភិក្ខុដូចជារៀនច្បងទាំងអស់នេះដែរខ្ញុំព្រះករុណាចង់ដើរតាមមាគ៌ាដឹកនាំរបស់ព្រះអង្គខ្ញុំព្រះករុណាសូមសន្យាថានឹងខំសិក្សាធម៌វិន័យឲ្យអស់អំពីសមត្ថភាពខ្ញុំព្រះករុណាជៀសវាងមិនឲ្យធ្លាក់ខ្លួនដូចជាសំណាត់ឈើដែលអណ្ដែតទៅទើនៅលើមាត់ច្រាំងនៃទន្លេដែលលិចចុះទៅក្នុងទឹកដែលសំចតនៅលើពំនូកខ្សាច់ត្រូវគេស្រង់ចាញ់ពីទឹកដែលធ្លាក់ចុះទៅក្នុងអន្លង់ទឹកគួចឬក៏ដែលរលួយតាំងពីក្នុងដល់ក្រៅដោយដែលព្រះអង្គទើបនឹងមានព្រះបន្ទូលអំបញ្ញមិននេះឡើយព្រះសាស្តាត្រាស់សួរថាមនាលនន្ទុតើអ្នកអាចរស់នៅដោយទទួលទានអាហារតែមួយពេលក្នុងមួយថ្ងៃបានដែរឬទេនន្ទុកុមារក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះករុណាធ្លាប់ទទួលទានអាហារតែមួយពេលបែបនេះតាំងតែពីយូរណាស់មកហើយព្រះពុទ្ធទ្រង់ពន្យល់ថាមនាលនន្ទុកុមារតាមធម្មតាទាល់តែអ្នកអាយុបាន20ឆ្នាំទើបអាចបួសនៅក្នុងគណៈបានពីព្រោះនៅក្មេងពេកពិបាករស់នៅក្នុងជីវិតជាអ្នកបុរណាស់ក៏ប៉ុន្តែអ្នកច្បាស់ជាមនុស្សពិសេសតថាគតនឹងស្នើដល់កណៈឲ្យលើកលែងដល់អ្នកម្ដងចុះអ្នកត្រូវបួសជាសាមណេរ4ឆ្នាំសិនទើបបំពេញភិក្ខុជាខាងក្រោយមនាលនន្ទុកុមារចូលអ្នកដេញគោត្រឡប់ទៅផ្ទះសិនចុះនឹងសុំអនុញ្ញាតអំពីម្ចាស់ឯងនៅក្នុងបំណងនេះផងយើងទាំងអស់គ្នានៅរងចាំឯងក្នុងទីនេះនន្ទុកុមារក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះករុណាគិតថាដូចជាមិនចាំបាច់ទេពីព្រោះគោទាំងអស់នេះមានមារយាទល្អណាស់វាអាចវិលទៅផ្ទះវិញដោយខ្លួនឯងដោយមិនបាច់នរណាដេញវាទេព្រះពុទ្ធត្រាស់បញ្ជាក់ថាទេមិនបានទេនន្ទុអ្នកត្រូវតែដេញវាឲ្យដល់ផ្ទះនឹងជម្រាបម្ចាស់ឯងឲ្យបានត្រឹមត្រូវសិនមុននឹងមកចូលរួមជាមួយនឹងយើងកុមារនន្ទុក៏បង្គំទូសួរបញ្ជាក់ថាចុះប្រសិនបើដល់ពេលខ្ញុំប្រកាសរណាត្រឡប់មកវិញហើយមិនឃើញព្រះអង្គនៅទីនេះតើធ្វើយ៉ាងដូចម្តេចទៅព្រះអង្គព្រះពុទ្ធទ្រង់ឆ្លើយតបទាំងព្រះភ័ក្រញញឹមថាមនាលនន្ទុកុមារចូលអ្នកកុំបារម្ភអីអ្នកទទួលពាក្យរបស់តថាគតហើយតើតថាគតនឹងរងចាំអ្នកនៅទីនេះពេលនន្ទុកុមារដេញគោទៅផ្ទះព្រះពុទ្ធទ្រង់ត្រាស់នឹងសោថីថែថាមនាលសោថីតថាគតនឹងទុកដាក់នន្ទុកុមារនេះឲ្យអ្នកជួយមើលហើយណាតថាគតជឿថាអ្នកពិតជាយល់អំពីរបៀបអប់រំនិងជួយឧបត្ថម្ភដល់នន្ទុកុមារសោថីថែលើកព្រះហស្តទាំងគូផ្គងអញ្ជលីសំពះទទួលព្រះពុទ្ធបណ្ដាំដោយព្រះភ័ក្រញញឹម
ពេលនេះសត្វថៃថែមានប្រជជន39វស្សាហើយព្រះអង្គបានយល់ច្បាស់នៅព្រះបំណងរបស់ព្រះដ៏មានព្រះភ័ក្រក្នុងការទុកដាក់កុមារដន្ទុឲ្យព្រះអង្គជួយមើលសត្វថៃថែគិតថាមកពីព្រះអង្គក៏ជាអតីតក្មេងកងវាលគោដូចជាដន្ទុកុមារនេះដែរនៅពេលដែលកុមារនន្ទុវិលមកវិញឃើញព្រះពុទ្ធនិងព្រះភិក្ខុទាំងឡាយនៅរងចាំខ្លួនក៏មានសេចក្តីត្រេកអរយ៉ាងខ្លាំងហើយបានក្រាបបង្គំទូលព្រះសាស្តាថាខ្លួនខ្ញុំប្រកាសរណាបានទទួលការអនុញ្ញាតអំពីម្ចាស់រួចមកហើយលុះល្ងាចឡើងសោតថៃថែក៏កោសក់ឲ្យនន្ទុកុមារព្រមទាំងបង្រៀនឲ្យចេះក្រងស្បង់ចីពរកាន់បាតដេកដើរឈរនឹងអង្គុយក្នុងឋានៈជាភិក្ខុពេលទទួលបព្វជិនន្ទុបង្ហាញឲ្យឃើញនៅរឹកពាជាមនុស្សចាស់ទុំនិងមានប្រាជ្ញាឆ្លៀសវៃទៀតផងបន្ទាប់ពីបានបំបួសនន្ទុរួចមកសត្វថៃថែនៅឃើញម្ដងទៀតនៅយុវជនជាកូនកហបតីព្រាហ្មណ៍17រូបដែលបានសំបួសជាសាវករបស់ព្រះពុទ្ធនៅក្នុងវត្តវេលវ័នកាលពីច្រើនឆ្នាំកន្លងមកហើយកុមារដែលធំជាងគេឈ្មោះឧបាលិមានអាយុ17ឆ្នាំនិងកុមារដែលតូចជាងគេបងអស់អាយុ12ឆ្នាំពេលឧបាលិសុំមាតាបិតាទៅបួសមាតាបិតាក៏បានយល់ព្រមនិងមានមិត្តសម្លាញ់16រូបទៀតបានសុំមាតាបិតាទៅបួសផងដែរនៅពេលដែលកុមារទាំងអស់ចូលទៅបួសគេបានគិតថាគេអាចដើរតាមជីវិតជាប្រកបបានរួមទាំងអាចឆានចង្ហាន់មុនពេលថ្ងៃត្រង់តែម្ដងក្នុងមួយថ្ងៃទៀតផងប៉ុន្តែក្នុងយប់ទី1នៃថ្ងៃបួសនោះសាមណេរក្មេងភៀកច្រើនស្រែកទ្រហោយំក៏ព្រោះតែឃ្លានបាយលុះព្រឹកឡើងព្រះពុទ្ធត្រាស់សួរនឹងភិក្ខុមួយចំនួនថាហេតុអ្វីបានជាមានក្មេងស្រែកយំនៅក្នុងកុដិខ្លាំងម្ល៉េះកាលពីយប់មិញភិក្ខុទាំងនោះក៏ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនមានកុមារ17រូបទើបនឹងចូលបួសពីម្សិលមិញនេះព្រះពុទ្ធបានដាក់បញ្ញត្តិថាមនាលភិក្ខុទាំងឡាយចាប់តាំងអំពីថ្ងៃនេះតទៅយើងឈប់ទទួលកុមារណាដែលមានអាយុមិនទាន់គ្រប់20ឆ្នាំឲ្យចូលមកបួសនៅក្នុងគណៈទៀតហើយកុមារទាំងនោះពិតជាមិនអាចរស់នៅក្នុងជីវិតជាអ្នកបួសដែលអត់មានទីលំនៅខ្ជាប់ខ្ជួរនោះបានឡើយសាមណេរក្មេងទាំងនោះត្រូវបានទទួលការអនុញ្ញាតឲ្យគង់នៅប៉ុន្តែព្រះសាស្តាសូមឲ្យសាមណេរដែលមានអាយុចាប់ពី15ឆ្នាំចុះក្រោមទទួលចង្ហាន់បន្ថែមនៅពេលល្ងាចទៀតសត្វថៃថែនៅចាំបានថាកុមារដែលក្មេងជាងគេនោះឥឡូវនេះមានប្រជជនគម្រប់20ឆ្នាំនឹងបានបំពេញភិក្ខុរួចហើយចប់ជំពូកទី58ជំពូកទី59ការវិលកើតវិលស្លាប់ថ្ងៃមួយពេលដែលព្រះដ៏មានព្រះភ័ក្រទ្រង់គង់នៅឯឧទ្យានកេសាកាឡានៃភ្នំសាំងសមារាគិរីព្រះអង្គទ្រង់ត្រាស់ទៅកាន់ព្រះភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយតថាគតចង់ប្រាប់អ្នករាល់គ្នាអំពីការយល់ដឹងបញ្ញា8យ៉ាងរបស់ព្រះពោធិសត្វព្រះអនុរុទ្ធធ្លាប់មានធរណីការនៃការយល់ដឹងទាំង8យ៉ាងនេះពីមុនរួចមកហើយការយល់ដឹងនេះត្រូវបានទូនមានដោយព្រះពោធិសត្វ
ដើម្បីជួយអ្នកដទៃឲ្យមានចិត្តជំនះលើការផ្លិចផ្លាំងនិងបានទទួលនៅពន្លឺត្រាស់ដឹងការយល់ដឹងទាំង8យ៉ាងនោះគឺទី1គឺការដឹងថាធម៌ទាំងអស់មានសភាពមិនទៀងទាត់មិនតាំងនៅយូរគឺអនិច្ចំនិងមានសេចក្តីវិនាសទៅជាធម្មតាអនត្តាដោយសារការចម្រើនភាវនីនៅលើធម្មជាតិអនិច្ចំនិងអនត្តានៃធម៌ទាំងអស់អ្នកនឹងអាចគេចចេញផុតអំពីសេចក្តីទុក្ខនិងបានទទួលនៅពន្លឺនៃការត្រាស់ដឹងសេចក្តីស្ងប់កាយស្ងប់ចិត្តនិងសេចក្តីរីករាយទី2ការដឹងថាមានតណ្ហាច្រើននាំមកនូវទុក្ខក៏ច្រើនសេចក្តីលំបាកវេទនាទាំងអស់ពិតជាកើតឡើងពីតណ្ហានិងលោភៈទី3គឺដឹងថាការរស់នៅធម្មតានិងការមានប្រាថ្នាតិចតួចនាំឲ្យមានសេចក្តីស្ងប់សេចក្តីរីករាយនិងសុភមង្គលការរស់នៅតាមធម្មតាអាចមានពេលវេលានិងការសញ្ជឹងគិតបានច្រើនដើម្បីនឹងហាត់រៀនព្រះធម៌វិន័យនិងជួយដល់អ្នកដទៃទី4គឺការដឹងថាមានតែការខំប្រឹងប្រែងដោយវិរិយភាពប៉ុណ្ណោះទេដែលអាចនាំទៅដល់ពន្លឺត្រាស់ដឹងការខ្ជិលច្រអូសនិងការឆ្លក់វង្វេងក្នុងដំរេកតណ្ហាជាឧបសគ្គដ៏ធំបំផុតចំពោះការសិក្សាទី5គឺការដឹងថាអវិជ្ជាជាប្រភពនៃការវិលកើតវិលស្លាប់មិនចេះចប់មិនចេះហើយអ្នកទាំងឡាយត្រូវតែចងចាំជានិច្ចចំពោះការស្ដាប់និងការសិក្សាដើម្បីពង្រឹងការយល់ដឹងនិងសំនួនវោហាររបស់អ្នកទី6គឺការដឹងថាភាពក្រីក្រពិតជាបង្កើតឲ្យមានសេចក្តីស្អប់និងកំហឹងបុគ្គលដែលតាមមាគាធម៌ពេលសិក្សាអាចពិចារណាឃើញថាមនុស្សគ្រប់រូបទោះបីជាមិត្តភក្តិក្តីទោះបីជាសត្រូវក្តីសត្វតែមានសភាពដូចគ្នានិងមានសទ្ធិស្មើគ្នាបុគ្គលនោះនឹងមិនទាំងផ្ដន់ធាទោសដល់ជនដែលប្រព្រឹត្តខុសពីមុននិងក៏មិនទាំងស្អប់ដល់ជនដែលធ្វើឲ្យអន្តរាយនាពេលបច្ចុប្បន្នទី7គឺការដឹងថាយើងរស់នៅក្នុងលោកនេះដើម្បីជួយទូនមាននិងសង្គ្រោះដល់អ្នកដទៃដូច្នេះយើងមិនត្រូវជាប់ជំពាក់ជាមួយនឹងវត្ថុលោកីទេបុគ្គលដែលចាកចោលផ្ទះហើយទៅបួសមានសិទ្ធិទទួលកម្មសិទ្ធិតែស្បង់ជាតិពរ3សម្រាប់និងបាត1ប៉ុណ្ណោះបព្វជិតអងនោះរស់នៅតាមសភាពធម្មតានិងមើលទៅកាន់សពសត្វលោកទាំងអស់ដោយចក្ខុនៃមេត្តាជានិច្ចទី8គឺការដឹងថាយើងមិនត្រូវសិក្សាសម្រាប់ការត្រាស់ដឹងតែខ្លួនឯងប៉ុណ្ណោះទេប៉ុន្តែត្រូវបូជាកាយនិងចិត្តទាំងស្រុងដើម្បីជួយដឹកនាំអ្នកដទៃទៀតឲ្យបានទៅដល់ទ្វារនៃពន្លឺត្រាស់ដឹងផងដែរមនាលភខុទាំងឡាយទាំងអស់នេះហើយជាការយល់ដឹងជាបញ្ញានៃព្រះពោធិសត្វព្រះពោធិសត្វគ្រប់ព្រះអង្គតែងតែពិចារណាដល់សេចក្តីយល់ដឹងទាំង8ប្រការនេះទើបព្រះអង្គបានទទួលនៅពន្លឺត្រាស់ដឹងទោះទីកន្លែងណាក៏ដោយឲ្យតែព្រះពោធិសត្វយាងទៅដល់ព្រះអង្គតែងតែប្រើសេចក្តីយល់ដឹងទាំង8ប្រការនេះដើម្បីបើកចិត្តគំនិតបើកភ្នែកនិងអប់រំអ្នកដទៃដើម្បីឲ្យរកឃើញផ្លូវនៃពន្លឺត្រាស់ដឹងគឺវិមុទ្តិសុខពេលព្រះពុទ្ធយាងត្រឡប់មកកាន់វត្តវេលវ័នវិញនាទីក្រុងរាជគ្រឹះមានភិក្ខុមួយអង្គបង្គំទូលព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះវគ្គលិតថែដែលត្រូវជាគ្រូរបស់ខ្ញុំព្រះអង្គប្រឈួនខ្លាំងណាស់ខ្ញុំព្រះអង្គកំពុងតែស្នាក់នៅក្នុងផ្ទះរបស់ឧបាសកម្នាក់ដែលជាស្មូនឆ្នាំង
ព្រះអង្គសង្ឃឹមថានឹងបានឃើញព្រះភ័ក្ររបស់ព្រះដ៏មានព្រះភាកមុនពេលដែលព្រះអង្គសុគតទៅព្រះបរមសាស្តាទ្រង់បានហៅព្រះអានន្ទឲ្យទៅជាមួយពេលព្រះពុទ្ធនិងព្រះអានន្ទយាងដល់វគ្គលិថាយក៏ប្រងើបអង្គុយហើយបង្គំទូលព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គអស់កម្លាំងខ្លាំងណាស់និងឈឺចុកចាប់ពេញទាំងខ្លួនប្រាណមិនមានស្រាកស្រានឡើយបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គកើតទុក្ខខ្លាំងដោយមកពីមានការព្រួយបារម្ភនិងសោកស្ដាយព្រះពុទ្ធទ្រង់ត្រាស់ថាមនាលវគ្គលិតថាគតគិតថាការព្រួយបារម្ភរបស់អ្នកមិនមែនជាការបំពានលើសិក្ខាបទទេវគ្គលិថែក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពិតជាអញ្ចឹងមែនហើយខ្ញុំព្រះអង្គបានចម្រើនភាវនាលើសិក្ខាបទទាំងអស់ត្រឹមត្រូវល្អណាស់គ្មានអ្វីគួរឲ្យមានការអន់ស្រពន់ចិត្តឡើយព្រះសមណគោតមបរមគ្រូទ្រង់ត្រាស់សួរថាបើអញ្ចឹងតើអ្នកព្រួយបារម្ភនិងសោកស្ដាយអំពីរឿងអ្វីដែរវគ្គលិថែក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គព្រួយបារម្ភមកតែពីខ្ញុំព្រះអង្គមានជំងឺរ៉ាំរ៉ៃប្រចាំកាយចាប់តាំងអំពីខ្ញុំព្រះអង្គប្រឈួនមកខ្ញុំព្រះអង្គមិនបានទៅថ្វាយបង្គំព្រះអង្គដូចជាភិក្ខុដទៃឡើយមនាលវគ្គលិចូលកុំខ្វល់ខ្វាយសពរឿងបែបអញ្ចឹងនោះអ្នករស់នៅក្នុងជីវិតមិនមានការតិធាននេះហើយជាអ្វីដែលរក្សាគ្រូនឹងសាសឲ្យនៅចិត្តគ្នាបានតើអ្នកគិតថាអ្នកចង់ឃើញមុខតថាគតដើម្បីឃើញព្រះពុទ្ធឬក៏អ្វីរូបកាយនេះមិនសំខាន់ទេមានតែការទូនមានដែលសំខាន់បើអ្នកមើលឃើញការទូនមានរបស់តថាគតអ្នកក៏អាចមើលឃើញរូបព្រះពុទ្ធផងដែរបើអ្នកមើលឃើញតែរូបតថាគតប៉ុន្តែអ្នកមើលមិនឃើញការទូនមានរបស់តថាគតក៏វាគ្មានតម្លៃអ្វីទាំងអស់ដែរមើលវគ្គលិតើអ្នកយល់អំពីរូបកាយមិនទៀងទាត់របស់តថាគតនិងរូបកាយមិនទៀងទាត់របស់អ្នកយ៉ាងដូចម្ដេចដែរបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គយល់ឃើញច្បាស់លាស់ហើយរូបខន្ធពិតជាជាប់តាក់ទងទៅនឹងការកើតនិងការស្លាប់និងការមិនឋិតទេខ្ញុំព្រះអង្គក៏បានមើលឃើញវេទនាខន្ធថាមានការមិនទៀងទាត់និងតាក់ទងទៅនឹងការកើតនិងការស្លាប់និងការមិនឋិតទេដែរសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធក៏ដើរតាមច្បាប់ធម្មជាតិនៃការកើតនិងការស្លាប់ដូចគ្នាទាំងអស់នេះសុទ្ធតែមិនទៀងទាត់បបិទ្ធព្រះអង្គដ៏ចម្រើនមុនពេលដែលព្រះអង្គយាងចូលមកនេះខ្ញុំព្រះអង្គក៏បានភាវនាយ៉ាងជ្រៅទៅក្នុងធម្មជាតិមិនទៀងទាត់នៃខន្ធ5រួចហើយខ្ញុំព្រះអង្គបានមើលឃើញថាគ្មានអ្វីទៀតទេនៅក្នុងស្ទឹងទាំង5គឺរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណដែលជារបស់អនត្តាព្រះពុទ្ធទ្រង់ត្រាស់ថាអស្ចារ្យណាស់វគ្គលិតថាគតជឿទុកចិត្តលើអ្នកហើយគ្មានអ្វីនៅក្នុងខន្ធ5ថាជាអនត្តាឬជារបស់ខ្លួននោះទេចូលអ្នកក៏លេចមើលមករឿងនេះម្ដងវិញតើទីកន្លែងណាដែលគ្មានវត្តមានរបស់វគ្គលិតើអ្វីមិនមែនជាវគ្គលិភាពអស្ចារ្យនៃជីវិតមាននៅគ្រប់ទីកន្លែងមនាលវគ្គលិការកើតនិងស្លាប់មិនអាចប៉ះពាល់ដល់រូបអ្នកបានទេសូមកុំគិតដល់រូបកាយរបស់អ្នកដែលគ្រាន់តែកើតឡើងដោយធាតុ4មានទឹកដីភ្លើងនិងខ្យល់និងចូលកុំគិតដល់ការឈឺចាប់ដែលកើតឡើងនឹងបាត់ទៅវិញនៅក្នុងរូបកាយរបស់អ្នកនោះឡើយ
វគ្គលិថែក៏ឈួលស្រក់ទឹកភ្នែករហាមរួចហើយក៏ញញឹមញញែមឡើងវិញព្រះដ៏មានព្រះភាកនិងព្រះអានន្ទក៏លាព្រះអង្គត្រឡប់ទៅវត្តវិញនាពេលដែលព្រះសាស្តានិងព្រះអានន្ទយាងចេញផុតទៅវគ្គលិថែសូមឲ្យភិក្ខុទាំងឡាយដែលជាសំឡាញ់សែងព្រះអង្គទៅកាន់ភ្នំអេសេគីលីហើយវគ្គលិថែពលរអ៊ូរអ៊ូតែមើលអង្គឯងថាតើមនុស្សដូចអាត្មាអញនេះសោកចិត្តដេកស្លាប់នៅក្នុងបន្ទប់ដោយម្ដេចកើតអាត្មាអញគួរតែទៅស្លាប់នៅឯជើងភ្នំក្រោមផ្ទៃមេឃពណ៌ខៀវដ៏ធំល្វឹងល្វើយវិញប្រសើរជាងមិត្តភក្តិទាំងឡាយរបស់វគ្គលិថែក៏នាំគ្នាសែងព្រះអង្គទាំងក្រេទៅដាក់នៅលើជើងភ្នំអេសេគីលីរាត្រីនោះព្រះពុទ្ធទ្រង់តាំងសមាធិរហូតដល់យប់ជ្រៅលុះពេលប្រហៀមស្រាងស្រាងព្រះពុទ្ធទ្រង់ផ្ដាំតាមភិក្ខុដែលត្រូវធ្វើដំណើរទៅកាន់ភ្នំអេសេគីលីនោះឲ្យចូលទៅសួរសុខទុក្ខដល់វគ្គលិថែនៅពាក្យយ៉ាងនេះថាមនាលវគ្គលិថែព្រះសម្មាសម្ពុទ្ធទ្រង់ផ្ដាំមកថាគ្មានអ្វីគួរឲ្យអ្នកភ័យខ្លាចទេអ្នកនឹងសុគតទៅដោយស្ងៀមស្ងាត់និងគ្មានទុបិយអ្វីឡើយចូលអ្នកតាំងចិត្តឲ្យសុខស្រួលដោយធម្មតាចុះព្រះដ៏មានព្រះភាកទ្រង់ជឿទុកចិត្តអ្នកយ៉ាងមាំចំពោះអ្នកហើយពេលដែលព្រះភិក្ខុទាំងឡាយបានជួបនឹងវគ្គលិថែទៀបជើងភ្នំអេសេកលីក៏និយាយនៅព្រះពុទ្ធមណ្ឌលនេះប្រាប់តាមការគួរកាលបានស្ដាប់នៅព្រះពុទ្ធមណ្ឌលនេះរួចហើយវគ្គលិថែក៏ពោលនឹងពួកភិក្ខុទាំងនោះថាសូមសំឡាញ់មេត្តាលើខ្ញុំករុណាចេញអំពីក្រែដាក់នៅលើដីផ្ទាល់សិនខ្ញុំករុណាដេកនៅលើក្រែដ៏ខ្ពស់អញ្ចឹងដោយម្ដេចកើតក្នុងពេលដែលខ្ញុំករុណាទទួលនៅព្រះពុទ្ធោវាទនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះបន្ទាប់ពីបានលើកវគ្គលិថែដាក់លើដីព្រះភិក្ខុទាំងឡាយក៏ទូលនៅព្រះពុទ្ធបណ្ដាំសាឡើងវិញម្ដងទៀតវគ្គលិថែផ្គងអញ្ជលីសំពះទទួលហើយក៏មានថេរដីកាផ្ដាំផ្ញើវិញថាមនាលអឧសោទាំងឡាយពេលលោកទាំងឡាយត្រឡប់ទៅដល់វត្តវិញសូមលោកថ្វាយបង្គំព្រះដ៏មានព្រះភាកឲ្យបាន3ដងចំនួនខ្ញុំករណាផងហើយបង្គំទូលព្រះអង្គថាវគ្គលិឈឺចុកចាប់ខ្លាំងណាស់នឹងមិនសង្ឃឹមថារស់នៅតទៅទៀតបានទេវគ្គលិថែមើលឃើញច្បាស់នៅខណ្ឌ5គឺពិតជាវត្ថុអនិច្ចំនិងអនត្តាព្រះអង្គមិនប្រតោងជាប់នឹងខណ្ឌ5ឥតមានភ័យខ្លាចនឹងព្រួយទៀតឡើយព្រះភិក្ខុទាំងឡាយក៏មានថេរដីកាថាអឧសោវគ្គលិសូមព្រះអង្គតាំងអារម្មណ៍ឲ្យបានស្រួលបួលចុះយើងខ្ញុំករណាទាំងឡាយនឹងលាត្រឡប់ទៅវត្តវិញហើយយើងខ្ញុំករណានឹងមិនភ្លេចថ្វាយបង្គំ3ដងដល់ព្រះពុទ្ធនឹងទូលនៅបណ្ដាំចុងក្រោយតាមសំណូមពររបស់ព្រះអង្គហើយព្រះភិក្ខុសង្ឃទាំងឡាយមិនទាន់តែនិមន្តចេញផុតផងវគ្គលិថែក៏សគត់លាចាកលោកយើងនេះទៅលុះល្ងាចឡើងព្រះដ៏មានព្រះភាកយាងចូលទៅកាន់ភ្នំអេសេកេលីជាមួយនឹងភិក្ខុជាច្រើនដើម្បីធ្វើបុណ្យបូជាសពដល់វគ្គលិថែក្នុងពេលធ្វើព្រះដំណើរព្រះពុទ្ធទ្រង់តតឃើញផ្ទៃមេឃស្រឡះនិងខៀវស្រងាត់គ្មានពពករសាត់មួយដុំសោះហើយទ្រង់ត្រាស់ទៅកាន់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយវគ្គលិថែបានចាកផុតអំពីទុក្ខទាំងពួងជាស្ថាពរហើយពេលនេះគ្មានបិសាចឯណាមកលងឬយាយីព្រះអង្គទៀតទេបន្ទាប់អំពីនោះមកព្រះពុទ្ធក៏បានយាងទៅកាន់នាលន្ទាទីក្រុងវេសាលីថ្ងៃមួយនោះនៅឯកោដាគាសាលាក្នុងព្រៃមហាវ័នព្រះពុទ្ធទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយ
ក្នុងនាមជាសัตว์លោកមនុស្សទាំងអស់សុទ្ធតែមានទុក្ខដូចដូចគ្នាគ្រាន់តែអ្នកខ្លះមានច្រើននិងអ្នកខ្លះមានតិចទោះបីជាយ៉ាងណាក៏ដោយក៏អ្នកដែលបានបូជាចំពោះការសិក្សានិងចម្រើនភាវនានៅព្រះធម៌អាចមានទុក្ខតិចជាងអ្នកដែលមិនបានសិក្សានិងចម្រើនការភាវនាធម៌ព្រោះគេបានទទួលការយល់ដឹងនិងផលមកពីការសិក្សានិងចម្រើនភាវនារបស់គេនោះឯងដោយថ្ងៃនោះក្តៅស្អុះស្អាប់ខ្លាំងពេកព្រះពុទ្ធទ្រង់យាងចុះពីសាលាព្រមទាំងភិក្ខុជាច្រើនមកគួងជ្រកនៅក្រៅម្លប់ដើមសាលព្រឹកដ៏ត្រជាក់មួយគ្រានោះព្រះពុទ្ធទ្រង់ចាប់យកដីមួយដុំតូចលើកមកបង្ហាញដល់ភិក្ខុទាំងឡាយហើយទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយបើយើងប្រៀបធៀបដីមួយដុំនេះទៅនឹងដីនៃកយាសីសៈតើដីណាមួយធំជាងគេព្រះភិក្ខុសង្ឃទាំងឡាយនោះក៏ឆ្លើយព្រមគ្នាថាបើពិតព្រះអង្គដ៏ចម្រើនដីនៃភ្នំកយាសីសៈពិតជាមានទំហំធំជាងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអញ្ចឹងមែនហើយចំពោះអ្នកដែលបានទទួលការយល់ដឹងដោយសារការហាត់រៀននិងការចម្រើនភាវនាព្រះធម៌សេចក្តីទុក្ខរបស់គេស្ទើរតែគ្មានសោះបើប្រៀបធៀបទៅនឹងសេចក្តីទុក្ខនៃអ្នកដែលលិចលង់នៅក្នុងអវិជ្ជាអវិជ្ជាអាចពង្រីកសេចក្តីទុក្ខបានច្រើនលានដងមនាលភិក្ខុទាំងឡាយឧបមាថាមានមនុស្សម្នាក់ត្រូវគេបាញ់ចំមួយព្រួញគាត់នឹងត្រូវឈឺចុកចាប់ប៉ុន្តែបើគេបាញ់មួយព្រួញទៀតត្រូវចំកន្លែងដដែលគាត់នឹងឈឺចុកចាប់ទ្វេឡើងបើគេបាញ់ព្រួញទី3ត្រូវចំកន្លែងដដែលនោះទៀតសេចក្តីឈឺចុកចាប់របស់គាត់ក៏រឹងរឹតតែកើនឡើងទៀតរាប់ពាន់ដងមនាលភិក្ខុទាំងឡាយអវិជ្ជាគឺជាព្រួញទី2និងទី3ព្រួញទាំងនោះនឹងធ្វើឲ្យជន់កម្លាំងទាំងនោះកាន់តែឈឺចុកចាប់ខ្លាំងឡើងខ្លាំងឡើងដោយសារការយល់ដឹងអ្នកសិក្សាអាចជៀសផុតអំពីទុក្ខដែលកើតមកដោយខ្លួនឯងផងនិងអ្នកដទៃផងពេលអារម្មណ៍កាយនិងចិត្តមិនសប្បាយនឹងកើតឡើងដល់ខ្លួនបុគ្គលអ្នកចេះដឹងអ្នកចេះដឹងនោះមិនព្រួយបារម្ភមិនត្អូញត្អែមិនយំយែកមិនដេកលក់មិនគក់ទ្រូងធ្វើបាបកាយនិងចិត្តខ្លួនឯងឬក៏សន្លប់សន្លិនឡើយបុគ្គលអ្នកចេះដឹងនោះនឹងចម្រើនភាវនាលើអារម្មណ៍របស់ខ្លួននឹងដឹងច្បាស់ថាមានតែអារម្មណ៍មួយមុខប៉ុណ្ណោះគាត់ដឹងច្បាស់ថាគាត់មិនមែនជាអារម្មណ៍និងគាត់មិនមែនតោងជាប់ដោយអារម្មណ៍ដូច្នេះការឈឺចុកចាប់មិនអាចចងគាត់ជាប់ទេពេលគាត់មានអារម្មណ៍ឈឺចុកចាប់នៅក្នុងរូបកាយគាត់ដឹងថាគាត់កំពុងតែឈឺចាប់នៅក្នុងរូបកាយគាត់ក៏មិនបំភ្លេចនៃការស្ងប់ស្ងៀមរបស់គាត់គាត់មិនព្រួយបារម្ភគាត់មិនភ័យខ្លាចនិងមិនត្អូញត្អែឡើយដូច្នេះអារម្មណ៍របស់គាត់គ្រាន់តែឈឺចាប់ក្នុងរូបកាយប៉ុណ្ណោះវាមិនអាចនឹងរីករាលដាលពេញទាំងកាយនិងទាំងចិត្តរបស់គាត់ទេមនាលភិក្ខុទាំងឡាយចូលអ្នកសិក្សាដោយវិរិយភាពនិងមើលវែងឆ្ងាយទើបផលនៃការយល់ដឹងអាចកើតឡើងនៅក្នុងសន្តានចិត្តរបស់អ្នកហើយអ្នកនឹងមិនជាប់ជំពាក់ជាមួយនឹងសេចក្តីទុក្ខទៀតឡើយការកើតចាស់ឈឺនឹងស្លាប់ក៏ឈប់មករំខានអ្នកដែរមនាលភិក្ខុទាំងឡាយពេលភិក្ខុមួយអង្គចិត្តសុគតភិក្ខុអង្គនោះត្រូវតែចម្រើនភាវនាលើរូបកាយអារម្មណ៍ចិត្តនិងធម្មារម្មណ៍ឲ្យបានត្រឹមត្រូវគ្រប់អិរិយាបថនិងសកម្មភាពនៃរូបនិងកាយដែលត្រូវថិតនៅក្រោមគំនិតត្រឹមត្រូវអារម្មណ៍ទាំងអស់ក៏ត្រូវដាក់នៅក្រោមគំនិតត្រឹមត្រូវនេះដែរ
ភិក្ខុដែលចម្រើនភាវនាលើធម្មជាតិអនិច្ចំនិងអនត្តានៃរូបកាយនិងអារម្មណ៍ហើយភិក្ខុអង្គនោះនឹងមិនជំពាក់ចិត្តដោយសាររូបកាយនិងអារម្មណ៍នេះទេសូម្បីតែរូបកាយនិងអារម្មណ៍នោះមានការសប្បាយរីករាយក៏ដោយដើម្បីឲ្យមានកម្លាំងគ្រប់គ្រាន់សម្រាប់ទប់ទល់នឹងសេចក្តីទុក្ខភិក្ខុអង្គនោះត្រូវតែខំសិក្សាព្រះធម្មវិន័យមនាលភិក្ខុទាំងឡាយចំពោះរូបតថាគតវិញនេះជាប្រភេទនៃទុក្ខដែលត្រូវការកម្លាំងទាំងអស់របស់តថាគតដើម្បីយកទៅទប់ទល់សេចក្តីទុក្ខនេះមិនមែនរូបតថាគតទេហើយតថាគតក៏មិនមែនសេចក្តីទុក្ខនេះដែរតថាគតមិនជាប់ជំពាក់ដោយសេចក្តីទុក្ខនេះទេក្នុងពេលនេះមានតែរូបកាយនិងអារម្មណ៍ទេដែលនៅជាប់ជំពាក់ប្រៀបដូចជាចង្គៀងអស់ប្រេងនិងបញ្ឆេះអញ្ចឹងនេះដោយលក្ខខណ្ឌដែលថាតើភ្លើងឆេះឬមិនឆេះតថាគតមិនជាប់ជំពាក់នៅក្នុងលក្ខខណ្ឌបែបនេះទេបើអ្នកខំសិក្សាក្នុងរបៀបនេះសេចក្តីស្ងប់និងការសម្រេចពន្លឺត្រាស់ដឹងនឹងកើតឡើងឯងពេលភ្លៀងដើមឆ្នាំចាប់ផ្ដើមធ្លាក់បង្ហួតរដូវប្រាំងព្រះដ៏មានព្រះភិយទ្រង់យាងទៅគង់ព្រះវស្សានៅឯវត្តចេតពនវិញព្រះអង្គបានបង្រៀនអំពីទ្រឹស្ដីបដិចសមុប្បាទដល់ភិក្ខុនិងភិក្ខុនីទាំងឡាយក្នុងពេលបង្រៀននោះមានភិក្ខុមួយអង្គក្រោកសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គបានបង្រៀនថាវិញ្ញាណជាប្រភពនៃនាមរូបតើវត្តមាននៃធម៌ទាំងអស់មានប្រភពចេញពីវិញ្ញាណដែរឬទេព្រះពុទ្ធត្រាស់តបថារឿងនឹងត្រឹមត្រូវហើយរូបខន្ធគឺជាកម្មនៃវិញ្ញាណប្រធាននឹងកម្មនៃវិញ្ញាណមានមុខពីរនៅក្នុងហេតុពិតមួយវិញ្ញាណមិនអាចកើតឡើងដោយអត់មានកម្មរបស់វានោះទេវិញ្ញាណនឹងកម្មរបស់វាក៏មិនអាចរស់នៅដាច់ចេញពីគ្នាបានដែរដោយសារតែប្រធាននឹងកម្មរបស់វិញ្ញាណមិនអាចដាច់ចេញពីគ្នាបានយ៉ាងដូច្នេះហើយទើបយើងអាចនិយាយថាវាទាំងពីរកើតចេញមកពីគំនិតតែមួយភិក្ខុអនុក៏បង្គំទូលសួរបន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនបារូបកើតឡើងពីវិញ្ញាណតើយើងអាចនិយាយថាវិញ្ញាណជាប្រភពនៃលោកបានដែរឬទេតើយើងអាចដឹងថាវិញ្ញាណឬគំនិតកើតឡើងមកយ៉ាងដូចម្តេចដែរតើពេលណាគំនិតចាប់ផ្ដើមឡើងតើមានអ្នកណាម្នាក់អាចពណ៌នាអំពីការចាប់ផ្ដើមនៃគំនិតនេះបានដែរឬទេព្រះបរមសាស្តាទ្រង់ពន្យល់ថាមនាលភិក្ខុទាំងឡាយទស្សនៈនៃការចាប់ផ្ដើមនិងការបញ្ចប់គ្រាន់តែជាគំនិតប្រឌិតឡើងដោយសារខួរក្បាលប៉ុណ្ណោះតាមពិតវាអត់មានការចាប់ផ្ដើមឬការបញ្ចប់អ្វីទេយើងគិតដល់ការចាប់ផ្ដើមនិងការបញ្ចប់នៅពេលណាដែលយើងជាប់ក្នុងអន្តរអវិជ្ជាតែប៉ុណ្ណោះមកអំពីអវិជ្ជានេះហើយដែលមនុស្សត្រូវតែរងទុក្ខវេទនានៅក្នុងការវិលកើតវិលស្លាប់មិនចេះចប់នោះភិក្ខុអង្គនោះមិនអស់ចិត្តក៏បង្គំទូលសួរបញ្ជាក់ថាបបិទ្ធព្រះអង្គដ៏ចម្រើនតើការវិលកើតវិលស្លាប់គ្មានការចាប់ផ្ដើមនិងគ្មានទីបញ្ចប់ទេឬតើមនុស្សអាចគេចចេញអំពីវាយ៉ាងដូចម្តេចបានព្រះពុទ្ធទ្រង់ត្រាស់បញ្ជាក់ថាមនាលភិក្ខុទាំងឡាយការកើតនិងការស្លាប់គ្រាន់តែជាគំនិតបង្កើតឡើងដោយអវិជ្ជាតែប៉ុណ្ណោះដើម្បីពុះពៀរលើគំនិតនៃការកើតនិងការស្លាប់ព្រមទាំងការចាប់ផ្ដើមនិងការបញ្ចប់យើងត្រូវតែពុះពៀរលើការវិលវល់ក្នុងគំនិតខ្លួនឯងជាមុនសិនមនាលភិក្ខុទាំងឡាយថ្ងៃនេះតថាគតសូមស្លេះរឿងនេះត្រឹមប៉ុណ្ណេះសិនចុះចប់ជំពូកទី59
ចំពុះទី60គ្មានអ្វីពេញគ្មានអ្វីតទេនៅក្នុងវត្តចេតពុនដដែលនៅពេលដែលសម្ដែងធម្មទេសនាមួយព្រះភិក្ខុសង្ឃជាច្រើនបានសុំឲ្យព្រះអានន្ទបង្គំទូលសួរព្រះដ៏មានព្រះភិក្ខុនៅសំណួរជាច្រើនចំពោះមុខអង្គប្រជុំជាដំបូងព្រះអានន្ទបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើពាក្យថាលោកនិងធម៌មានន័យយ៉ាងដូចម្តេចដែរព្រះពុទ្ធទ្រង់ឆ្លើយថាមនាលអានន្ទពាក្យថាលោកគឺការប្រមូលផ្ដុំនៅធម៌ទាំងអស់ដែលមានការមិនទៀងទាត់និងការវិនាសសាបសូន្យធម៌ទាំងអស់ស្ថិតនៅក្នុងវិស័យ18យ៉ាងគឺអាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6និងវិញ្ញាណ6ដូចជាអ្នកធ្លាប់បានដឹងឮរួចមកហើយថាអាយតនៈខាងក្នុងទាំង6នោះមានភ្នែកត្រចៀកច្រមុះអណ្តាតកាយនិងចិត្តអាយតនៈខាងក្រៅទាំង6នោះមានរូបសំឡេងក្លិនរសសម្ផស្សនិងធម្មារម្មណ៍វិញ្ញាណទាំង6នោះមានចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនិងមនោវិញ្ញាណគ្មានធម៌ឯណាបែកចេញអំពីធម៌ទាំង18នេះទៀតទេធម៌ទាំង18នេះអាចធ្វើឲ្យមានការកើតនិងការស្លាប់មានការផ្លាស់ប្ដូរនិងការវិនាសសាបសូន្យហេតុដូច្នេះហើយបានជាតថាគតពោលថាលោកាគឺជាការប្រមូលផ្ដុំនៃវត្ថុទាំងអស់ដែលមានធម្មជាតិផ្លាស់ប្ដូរនិងវិនាសសាបសូន្យព្រះអានន្ទក្រាបបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គឧស្សាហ៍មានព្រះបន្ទូលថាធម៌ទាំងអស់ទៅទេឬគ្មានតើព្រះអង្គចង់មានព្រះបន្ទូលចំពោះពាក្យថាគ្មាននេះយ៉ាងដូចម្តេចដែរព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្ទតថាគតនិយាយថាធម៌ទាំងអស់ទៅទេឬគ្មានក៏ពីព្រោះតែធម៌ទាំងអស់នោះគ្មានអត្តឬគ្មានអ្វីជារបស់ខ្លួនអាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6និងវិញ្ញាណទាំង6ក៏គ្មានអត្តគឺអនត្តានិងមិនអាចនៅតែឯកឯងបានគឺមិនទៀងទាត់អនិច្ចំនោះឡើយព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គធ្លាប់មានព្រះបន្ទូលអំពីត្រៃលក្ខគឺអនិច្ចំទុក្ខំនិងអនត្តាព្រះអង្គក៏មានព្រះបន្ទូលថាធម៌ទាំងអស់ទៅទេឬគ្មានដែរតើមកពីធម៌ទាំងអស់នោះមានការផ្លាស់ប្ដូរនិងវិនាសសាបសូន្យឬបានជាធម៌ទាំងអស់នោះទៅទេឬគ្មានព្រះពុទ្ធទ្រង់ពន្យល់ថាមនាលអានន្ទតថាគតធ្លាប់បានពោលជាញឹកញយណាស់មកហើយថាអំពីភាពទំនេរនិងការភាវនាលើភាពទំនេរការចម្រើនភាវនាលើភាពទំនេរជាការភាវនាដ៏អស្ចារ្យមួយដែលអាចជួយមនុស្សឲ្យពុះពារលើសេចក្តីទុក្ខនិងការកើតនិងការស្លាប់ថ្ងៃនេះតថាគតនឹងពន្យល់បន្ថែមទៀតទៅលើការចម្រើនភាវនានេះមនាលអានន្ទយើងទាំងអស់គ្នាកំពុងតែអង្គុយនៅក្នុងសាលាទេសនេះគ្មានផ្សារគ្មានសត្វគោគ្មានភូមិស្រុកនៅក្នុងសាលាទេសនេះទេមានតែពួកភិក្ខុប៉ុណ្ណោះដែលអង្គុយនិងកំពុងតែស្ដាប់ព្រះធម៌យើងអាចនិយាយថាសាលាទេសគ្មានអ្វីទាំងអស់ដែលមិនមាននៅទីនេះនឹងថាមានតែអ្វីដែលមាននៅទីនេះពិតប្រាកដប៉ុណ្ណោះមានន័យថាក្នុងសាលាទេនេះគ្មានផ្សារគ្មានសត្វគោនិងគ្មានភូមិស្រុកទេក៏ប៉ុន្តែសាលាទេនេះមានពួកភិក្ខុកំពុងគង់នៅតើអ្នកយល់ដូចតថាគតដែរឬទេ
បបិទ្ធព្រះអង្គដ៏ចម្រើនអញ្ចឹងមែនហើយព្រះពុទ្ធទ្រង់ត្រាស់បន្តថាបន្ទាប់ពីទេសនាចប់ទៅយើងទាំងអស់គ្នានឹងចេញពីសាលាទេសនេះនឹងគ្មានភិក្ខុគង់នៅទីនេះទៀតទេនៅពេលនោះសាលាទេសគ្មានទាំងផ្សារគ្មានទាំងសត្វគោគ្មានទាំងអ្នកភូមិស្រុកព្រមទាំងគ្មានពួកភិក្ខុផងដែរតើអ្នកយល់ស្របថារឿងនេះត្រឹមត្រូវដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនប្រកាសជាអញ្ចឹងមែនហើយពេលនោះសាលាទេសនឹងនៅទំនេរគ្មានអ្វីទាំងអស់ព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលអានន្ទចូលអ្នកចាំថាពេញតែមានន័យថាពេញដោយរបស់អ្វីមួយនឹងទទេតែតែមានន័យថាទទេដោយឥតមានរបស់អ្វីមួយដែរពាក្យថាពេញនឹងទទេពុំមានន័យដោយខ្លួនឯងទេមនាលអានន្ទចូលអ្នកពិចារណាដូចតទៅនេះថាទទេមានន័យថាទទេនៅរបស់អ្វីអ្វីដូចជាសាលាទេទទេនៅផ្សារគោក្របីភូមិស្រុកនិងពួកភិក្ខុយើងមិនអាចនិយាយថាការទំនេរជាការអ្វីដែលនៅដាច់ដោយឡែកអំពីគេឯងនោះទេការពេញក៏ដូចគ្នាដែរពេញមានន័យថាពេញនៅរបស់អ្វីអ្វីដូចជាសាលាទេពេញនៅផ្សារគោភូមិស្រុកនិងភិក្ខុយើងមិនអាចនិយាយថាការពេញជាអ្វីដែលនៅដាច់ដោយឡែកអំពីគេឯងនោះទេក្នុងពេលនេះយើងអាចនិយាយថាសាលាទេឥតមានទំនេរផ្សារគោនិងភូមិស្រុកនិងភិក្ខុទេចំពោះធម៌ទាំងអស់វិញបើយើងនិយាយថាធម៌ទាំងអស់ពេញតើធម៌ទាំងអស់នោះពេញទៅដោយអ្វីនឹងបើយើងនិយាយថាធម៌ទាំងអស់នោះទទេតើធម៌ទាំងអស់នោះទទេដោយអ្វីទៅមនាលភិក្ខុទាំងឡាយការទំនេរនៃធម៌ទាំងអស់សំអាងលើការពិតដែលធម៌ទាំងអស់គ្មានអត្តទៀងទាត់អនត្តានិងមិនផ្លាស់ប្ដូរអនិច្ចំនឹងហើយជាអត្ថន័យនៃការទំនេរនៃធម៌ទាំងអស់អ្នកជ្រាបថាធម៌ទាំងអស់អាចផ្លាស់ប្ដូរនិងវិនាសសាបសូន្យបានពីព្រោះតែអញ្ចឹងហើយបានជាធម៌ទាំងអស់មិនអាចនិយាយថាមានអត្តបែកឬក៏ដាច់ចេញពីគ្នាមនាលភិក្ខុទាំងឡាយទទេមានន័យថាអត្តទទេមនាលភិក្ខុទាំងឡាយគ្មានខណ្ឌណាមួយក្នុងចំណោមខណ្ឌទាំង5ដែលមានធម្មជាតិទៀងទាត់និងមិនវិនាសនោះឡើយខណ្ឌទាំងអស់នៃរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណគ្មានអត្តបែកឬដាច់ចេញពីគ្នាឡើយការចម្រើនភាវនាដើម្បីមើលឲ្យឃើញការទំនេរនៃអត្តដែលបែកនិងដាច់ចេញអំពីគ្នានេះគឺជាការចម្រើនភាវនាលើភាពទំនេរព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងអស់គ្មានអត្តរឿងនេះយើងទាំងអស់គ្នាដូចជាយល់ច្បាស់លាស់ហើយប៉ុន្តែខ្ញុំព្រះអង្គសូមបង្គំទូលសួរព្រះអង្គដូចជាឆ្ងល់ទៅចុះថាតើធម៌ប្រកបជាមានដែរទេព្រះពុទ្ធទ្រង់ចង្អុលទៅកាន់ក្អមទឹកមួយដែលតម្កល់នៅលើតុចិត្តទីនោះហើយទ្រង់ត្រាស់សួរទៅព្រះអានន្ទថាមនាលអានន្ទតើអ្នកថាក្អមនោះមានទឹកពេញឬក៏ទទេបបិទ្ធព្រះអង្គដ៏ចម្រើនក្អមនោះមានទឹកពេញមនាលអានន្ទចូលអ្នកលើក្អមទឹកនឹងទៅក្រៅហើយចាក់ទឹកចោលឲ្យអស់រួចយកក្អមនោះមកវិញព្រះអានន្ទយកក្អមទៅទេត្រឡប់មកដាក់លើតុវិញព្រះពុទ្ធទ្រង់លើក្អមនោះផ្កាប់មាត់ចុះក្រោមទើបទ្រង់ត្រាស់សួរព្រះអានន្ទបន្តទៀតថាមើអានន្ទឥឡូវនេះតើក្អមមានទឹកពេញឬក៏ទទេ
បោះពិតព្រះអង្គដ៏ចម្រើនក្អមនេះគ្មានទឹកពេញទៀតទេក្អមនេះទទេឡែតមនាលអានន្ទអ្នកជឿថាក្អមនេះទទេមែនឬទេបោះពិតព្រះអង្គដ៏ចម្រើនក្អមនេះពិតជាទទេព្រះពុទ្ធត្រាស់ថាមនាលអានន្ទក្អមនេះមិនពេញទៅដោយទឹកមែនតែវាពេញទៅដោយខ្យល់អ្នកភ្លេចអស់ហើយទេដឹងពេញមានន័យថាពេញនៅអវ័យវ័យនិងទទេមានន័យថាទទេនៅអវ័យវ័យក្នុងរឿងនេះក្អមទទេដោយទឹកមែនប៉ុន្តែវាពេញដោយខ្យល់ព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គយល់ច្បាស់ហើយនៅក្នុងរឿងនេះព្រះពុទ្ធទ្រង់ត្រាស់បន្តថាល្អហើយអានន្ទក្អមនេះអាចទទេឬអាចពេញតាមការពិតទោះបីជាទទេក្តីឬពេញក្តីវាអាស្រ័យទៅលើវត្តមានរបស់ក្អមប៉ុណ្ណោះគ្មានក្អមក៏គ្មានទទេនិងគ្មានពេញដែរវាដូចជាគ្នាតែនឹងសាលាទេសដែរដើម្បីឲ្យមានពេញឬមានទទេត្រូវតែមានសាលាទេសជាមុនសិនខ្សាន់នោះពួកភិក្ខុក៏លន់ព្រះអស់ព្រមគ្នាថាអាអញ្ចឹងសោះតើហើយព្រះអានន្ទក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអញ្ចឹងធម៌ប្រកាសជាមានព្រះធម៌មានពិតប្រកាសហើយព្រះសាស្តាទ្រង់ត្រាស់ទាំងព្រះភ័ក្រញញឹមថាមនាលអានន្ទចូលអ្នកកុំជាប់ជំពាក់នឹងពាក្យសម្ដីខ្លាំងពេកបើសិនធម៌ជាបាតុភូតទទេនៃអត្តវត្តមាននៃធម៌ទាំងនោះមិនមែនជាវត្តមាននៃសញ្ញាខណ្ឌធម្មតាទេវត្តមាននៃធម៌ទាំងនោះក៏មានអត្ថន័យដូចគ្នានឹងភាពទទេដែរព្រះអានន្ទក៏ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាប្រោសពន្យល់ត្រង់នឹងឲ្យបានពិស្ដារមកផងព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលអានន្ទយើងបាននិយាយអំពីក្អមដែលមានទឹកពេញនិងក្អមទទេរួចហើយយើងក៏បាននិយាយអំពីសាលាទេសពេញនិងសាលាទេសទទេរួចហើយតថាគតក៏បានសង្ខេបអំពីភាពទទេរួចហើយដែរឥឡូវនេះយើងនាំគ្នាចាប់និយាយអំពីភាពពេញវិញម្ដងមនាលអានន្ទទោះបីយើងយល់ព្រមថាក្អមនៅលើតុនេះគ្មានទឹកក៏ដោយបើសង្កេតឲ្យវែងឆ្ងាយទៅយើងនឹងមើលឃើញថាវាមិនពិតទាំងស្រុងទេព្រះពុទ្ធទ្រង់លើក្អមបង្ហាញព្រះអានន្ទម្ដងទៀតថាមនាលអានន្ទមានអង្គធាតុជាច្រើនណាស់ដែលបង្កើតឲ្យបានជាក្អមទឹកនេះឡើងតើអ្នកមើលឃើញទឹកនៅក្នុងក្អមនឹងដែរឬទេព្រះអានន្ទបង្គំទូលថាព្រះពរលោកម្ចាស់បើគ្មានទឹកអ្នកធ្វើក្អមមិនអាចច្របាច់ដីឥដ្ឋធ្វើឲ្យកើតជាក្អមបានទេព្រះពុទ្ធត្រាស់ថាអញ្ចឹងមែនហើយអានន្ទមើលវែងឆ្ងាយទៅទៀតយើងនឹងអាចឃើញវត្តមាននៃទឹកនៅក្នុងក្អមសូម្បីតែពីមុនយើងពោលអះអាងថាក្នុងក្អមនោះគ្មានទឹកក៏ដោយដូច្នេះវត្តមាននៃក្អមអាស្រ័យលើវត្តមាននៃទឹកមនាលអានន្ទតើអ្នកបានមើលឃើញធាតុភ្លើងនៅក្នុងក្អមនេះដែរឬទេព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនចាំបាច់បំផុតភ្លើងសម្រាប់បង្ហើយក្អមនេះមុននឹងយកវាទៅប្រើប្រាស់បើសិនជាមើលឲ្យវែងឆ្ងាយទៅខ្ញុំព្រះអង្គអាចមើលឃើញវត្តមាននៃកម្ដៅនិងភ្លើងនៅក្នុងក្អមនេះដែរព្រះពុទ្ធត្រាស់បញ្ជាក់ថាមនាលអានន្ទតើអ្នកអាចមើលឃើញអ្វីក្រៅពីនេះទៀតដែរឬទេព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមើលឃើញខ្យល់គ្មានខ្យល់ភ្លើងក៏មិនអាចឆេះបាននិងអ្នកធ្វើក្អមក៏មិនអាចរស់បាន
ខ្ញុំព្រះអង្គមើលឃើញអ្នកធ្វើក្អមនិងថ្វីដៃរបស់គាត់ខ្ញុំព្រះអង្គមើលឃើញវិញ្ញាណរបស់គាត់ខ្ញុំព្រះអង្គមើលឃើញលនិងអោសដែលគេដុះដុតក្នុងលខ្ញុំព្រះអង្គមើលឃើញដើមឈើដែលគេកាច់មកយកមកធ្វើជាអោសខ្ញុំព្រះអង្គក៏មើលឃើញភ្លៀងព្រះអាទិត្យនិងផែនដីដែលអាចធ្វើឲ្យដើមឈើរស់បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមើលឃើញអង្គធាតុរាប់ពាន់មុខចម្រុះបញ្ចូលគ្នាដែលធ្វើឲ្យកើតជាក្អមនេះឡើងព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្ទប្រសើរណាស់ការភាវនាលើក្អមអាចធ្វើឲ្យយើងមើលឃើញអង្គធាតុជាច្រើនចម្រុះគ្នាបង្កើតបានជាក្អមមនាលអានន្ទទោះបីមានក្អមឬក្អិតក្អមក៏អង្គធាតុទាំងនេះកើតមានឡើងដែរសូម្បីតែការយល់ដឹងបញ្ញារបស់អ្នកក៏ជាអង្គធាតុមួយដែរបើអ្នកដកយកកម្ដៅចេញហើយបដូរទៅជាព្រះអាទិត្យវិញបើអ្នកបដូរដីឥដ្ឋទៅជាផែនដីវិញបើអ្នកបដូរទឹកធម្មតាទៅជាទឹកស្ទឹងវិញបើអ្នកបដូរបុរសធ្វើក្អមទៅជាមាតាបិតារបស់គាត់វិញនិងបើអ្នកបដូរអុសទៅជាព្រៃឈើវិញតើក្អមនោះនៅតែជាក្អមដដែលឬទេបបិទ្ធព្រះអង្គដ៏ចម្រើនក្អមមិនមានតទៅទៀតទេប្រសិនបើព្រះអង្គបដូរអង្គធាតុចម្រុះគ្នាដែលបង្កើតជាក្អមនេះទៅប្រភពដើមរបស់វាក្អមពិតជាមិនមានទៀតឡើយព្រះដ៏មានព្រះភិក្ខុទ្រង់ពន្យល់ថាមនាលអានន្ទការភាវនាលើបដិច្ចសមុប្បាទធម៌យើងមើលឃើញថាក្អមមិនអាចកើតមានឡើងតែម្នាក់ឯងបានទេវាត្រូវតែជាប់ទាក់ទងជាមួយនឹងធម៌ទាំងឡាយផ្សេងទៀតធម៌ទាំងអស់ត្រូវតែអាស្រ័យគ្នាទៅវិញទៅមកដើម្បីកើតដើម្បីរស់នៅនិងដើម្បីស្លាប់ទៅវិញវត្តមាននៃធម៌មួយត្រូវបញ្ជាក់ដោយវត្តមាននៃធម៌ទាំងអស់ផ្សេងទៀតវត្តមាននៃធម៌ទាំងអស់ក៏ត្រូវបញ្ជាក់ដល់វត្តមាននៃធម៌មួយដែរមនាលអានន្ទនេះហើយជាគោលការណ៍នៃការបញ្ចូលគ្នានិងការតាក់ទងគ្នាទៅវិញទៅមកការបញ្ចូលគ្នាមានន័យថានៅក្នុងនេះនោះក៏មាននិងនៅក្នុងនោះនេះក៏មានឧទាហរណ៍ដូចជាពេលយើងមើលទៅកាន់ក្អមនេះយើងក៏អាចមើលឃើញអ្នកធ្វើក្អមនិងពេលយើងមើលទៅកាន់អ្នកធ្វើក្អមយើងក៏អាចមើលឃើញក្អមការតាក់ទងគ្នាទៅវិញទៅមកមានន័យថានេះគឺជានោះនិងនោះគឺជានេះឧទាហរណ៍ដូចជាមានរលកគឺមានទឹកនិងមានទឹកគឺមានរលកមនាលអានន្ទនៅពេលនេះគ្មានផ្សារគ្មានគោនិងគ្មានភូមិអ្នកស្រុកនៅក្នុងសាលាទេទេប៉ុន្តែរឿងនេះគ្រាន់តែជាទស្សនៈមួយប៉ុណ្ណោះចំពោះរឿងពិតបើគ្មានវត្តមាននៃផ្សារគោនិងភូមិស្រុកទេសាលាទេនេះក៏មិនអាចកើតមានដែរដូច្នេះប្រសិនបើអ្នកមើលទៅកាន់សាលាទេទៅទេអ្នកពិតជាអាចមើលឃើញនៅវត្តមាននៃផ្សារគោនិងភូមិស្រុកពុំខាននេះគ្មាននោះក៏គ្មានដែរដូច្នេះអត្ថន័យសំខាន់របស់ពាក្យថាទៅទេគឺនេះមានពីព្រោះនោះមានព្រះភិក្ខុទាំងឡាយផ្ទៀងព្រះសោតាស្ដាប់ដោយស្ងាត់ស្ងៀមបំផុតនៅការទូន្មានរបស់ព្រះសាស្តាមួយសន្ទុះក្រោយមកព្រះសាស្តាទ្រង់ចាប់លើក្អមទឹកម្ដងទៀតបង្ហាញទៅកាន់ប្រជុំហើយទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយក្អមនេះមិនអាចកើតឡើងតែឯងឯងបានទេវាបានមកដល់ទីនេះក៏ដោយសារតែវត្ថុទាំងអស់ដែលយើងគិតថាឥតមានអង្គភាពក្អមដូចជាទឹកដីភ្លើងខ្យល់លៈនិងលៈវាដូចតែគ្នានឹងធម៌ទាំងអស់ដូច្នោះដែរធម៌នីមួយៗមានជាប់ទាក់ទងទៅនឹងធម៌ទាំងអស់ផ្សេងៗទៀត
ធម៌ទាំងអស់កើតឡើងដោយគោលការណ៍នៃការបញ្ចូលគ្នានិងការតាក់ទងគ្នាទៅវិញទៅមកមនាលភិក្ខុទាំងឡាយមើលជ្រៅទៅក្នុងក្អមទឹកនេះអ្នកនឹងមើលឃើញកំណើតនៃលោកទាំងមូលក្អមនេះពិតជាជាប់តាក់ទងជាមួយនឹងពិភពលោកទាំងមូលគ្រាន់តែមានក្អមទទេមួយយើងមិនអាចថាវាមានអត្តៈដាច់ចេញពីគេឬផ្ទាល់ខ្លួនវាបានឡើយតើអ្វីដែលជាអត្តៈដាច់ចេញពីគេនឹងផ្ទាល់ខ្លួននោះគឺជាអត្តៈដែលកើតឡើងដោយផ្ទាល់ខ្លួនទាំងស្រុងនិងដាច់ចេញអំពីវត្ថុធាតុផ្សេងៗទៀតយើងដឹងហើយថាគ្មានធម៌ឯណានីមួយអាចកើតឡើងដាច់អំពីធម៌ផ្សេងទៀតនោះទេគ្មានធម៌ឯណានីមួយមានអត្តៈដាច់ចេញពីគេនឹងផ្ទាល់ខ្លួនឯងនោះឡើយនឹងហើយជាអត្ថន័យនៃពាក្យទទេក្នុងទីនេះទទេមានន័យថាអត្តទទេឬគ្មានអត្តៈមនាលភិក្ខុទាំងឡាយខណ្ឌ5គឺអង្គធាតុចាំបាច់របស់មនុស្សរូបខណ្ឌឥតជាប់តាក់ទងជាមួយនឹងអត្តៈទេពីព្រោះរូបមិនអាចកើតឡើងដាច់តែឯងទេនៅក្នុងរូបក៏មានវេទនាសញ្ញាសង្ខារនិងវិញ្ញាណដែរដូច្នេះវេទនាក៏ដូចជារូបដែរវេទនាឥតជាប់ជាមួយនឹងអត្តៈទេពីព្រោះវេទនាមិនអាចកើតឡើងដាច់តែឯងឯងនៅក្នុងវេទនាមានរូបសញ្ញាសង្ខារនិងវិញ្ញាណខណ្ឌ3ផ្សេងទៀតក៏មានរឿងពិតដូចគ្នានេះដែរគ្មានខណ្ឌណាមួយមានអត្តសញ្ញាណដាច់ចេញអំពីគេបានឡើយខណ្ឌ5ត្រូវតែអាស្រ័យគ្នាទៅវិញទៅមកដើម្បីមានជីវិតរស់នៅដូច្នេះខណ្ឌទាំង5ក៏ទទេដែរមនាលភិក្ខុទាំងឡាយអយតនៈខាងក្នុង6អយតនៈខាងក្រៅ6និងវិញ្ញាណ6ក៏ទទេឬក៏មានដែរអយតនៈខាងក្នុងអយតនៈខាងក្រៅនិងវិញ្ញាណនីមួយៗត្រូវតែអាស្រ័យទៅលើអយតនៈខាងក្នុងអយតនៈខាងក្រៅនិងវិញ្ញាណទាំងអស់ផ្សេងទៀតដើម្បីមានជីវិតរស់នៅគ្មានអយតនៈខាងក្នុងគ្មានអយតនៈខាងក្រៅនិងគ្មានវិញ្ញាណឯណាមានធម្មជាតិដាច់ឬបែកចេញរៀងៗខ្លួនឡើយមនាលភិក្ខុទាំងឡាយតថាគតសូមបញ្ជាក់ប្រាប់ម្ដងទៀតដើម្បីឲ្យអ្នកងាយយល់និងងាយចងចាំថាបើនេះមាននោះក៏មានធម៌ទាំងអស់ត្រូវពឹងពាក់គ្នាទៅវិញទៅមកដើម្បីរស់នៅដូច្នេះធម៌ទាំងអស់ត្រូវតែទទេឬគ្មានក្នុងទីនេះទទេឬគ្មានមានន័យថាគ្មានអត្តដាច់ឬបែកចេញពីគេព្រះអានន្ទបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនអ្នកប្រាជ្ញនិងអ្នកដឹកនាំព្រាហ្មណ៍នៅក្នុងនិកាយសាសនាដទៃច្រើនទៀតបានពោលអះអាងថាព្រះសមណគោតមបង្រៀនតែអំពីលទ្ធិបរិសូនគឺលទ្ធិធ្វើឲ្យសាបសូនគេនាំគ្នានិយាយថាព្រះអង្គដឹកនាំមនុស្សផ្ទុយពីជីវិតគឺធ្វើឲ្យជីវិតឥតមានប្រយោជន៍អ្វីទាំងអស់តើគេមិនយល់ព្រះអង្គមកពីព្រះអង្គមានព្រះបន្ទូលថាធម៌ទាំងអស់ទទេឬគ្មាននោះទេដឹងព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអានន្ទអ្នកប្រាជ្ញនិងអ្នកដឹកនាំព្រាហ្មណ៍នៅក្នុងនិកាយសាសនាផ្សេងនោះបានពោលពាក្យបែបនេះមិនត្រឹមត្រូវទេតថាគតមិនដែលបង្រៀនអំពីទ្រឹស្ដីនៃលទ្ធិបរិសូននោះទេតថាគតក៏មិនដែលដឹកនាំមនុស្សឲ្យបដិសេធជីវិតដែរមនាលអានន្ទក្នុងចំណោមទស្សនៈខុសទាំងអស់នោះមានតែទស្សនៈពីរទេដែលមនុស្សជំពាក់ចិត្តខ្លាំងជាងគេគឺទស្សនៈទៀងនិងទស្សនៈមិនទៀងទស្សនៈទី1សំដៅថាវត្ថុទាំងអស់ទៀងមានអត្តធម្មជាតិដាច់ចេញពីគេនឹងទៀងទាត់ទស្សនៈទី2សំដៅថាវត្ថុទាំងអស់មិនមានអ្វីទៀងទេ
គ្រាន់តែជាដំណើរភ័ន្តភាំងនៃវិញ្ញាណឬគំនិតមាយាកាប៉ុណ្ណោះប្រសិនបើអ្នកធ្លាក់ខ្លួននៅក្នុងទស្សនៈណាមួយនៅក្នុងទស្សនៈទាំងពីរនេះអ្នកប្រកាសជាមិនបានជួបនៅសេចក្តីពិតសោះឡើយមនីលអានន្ទពេលមួយនោះភិក្ខុកច្ឆាយនៈក៏បានទូលសួរតថាគតថាបបិទ្ធព្រះអង្គដ៏ចម្រើនតើអ្វីទៅជាទស្សនៈខុសនិងអ្វីទៅជាទស្សនៈត្រូវតថាគតឆ្លើយតបថាមនីលកច្ឆាយនៈទស្សនៈខុសគឺការជំពាក់ចិត្តនៅក្នុងការយល់ថាអ្វីៗសុទ្ធតែទៀងឬក៏សុទ្ធតែមិនទៀងកាលណាយើងមើលជ្រៅទៅក្នុងធម្មជាតិនៃការពិតយើងឈប់ជាប់ជំពាក់ជាមួយនឹងទស្សនៈទាំងពីរនេះទៀតហើយបុគ្គលមានទស្សនៈត្រូវយល់នៅដំណើរកើតនិងស្លាប់នៃធម៌ទាំងអស់ពីព្រោះតែយល់តាមច្បាប់អញ្ចឹងហើយបានជាគាត់មិនរំខានដោយគំនិតទៀងនឹងមិនទៀងនោះពេលមានទុក្ខកើតឡើងបុគ្គលដែលមានទស្សនៈត្រូវបានដឹងថាទុក្ខកំពុងតែកើតពេលទុក្ខសាបរលាបទៅវិញបុគ្គលមានទស្សនៈត្រូវបានដឹងថាទុក្ខកំពុងតែសាបរលាបការកើតឡើងនិងការវិនាសទៅនៃធម៌ទាំងអស់មិនរំខានដល់បុគ្គលដែលមានទស្សនៈត្រូវនោះទេទស្សនៈខុសទាំងពីរដែលបានគិតថាអ្វីៗទាំងអស់ទៀងទាត់និងអ្វីៗទាំងអស់មិនទៀងទាត់នោះគឺជាការហួសហេតុណាស់បដិចសមុបាទធម៌អាចពុះពៀនៅភាពហួសហេតុទាំងពីរយ៉ាងនេះបានដោយថិតនៅចំពាក់កណ្ដាលមនីលអានន្ទទៀងនិងមិនទៀងជាទស្សនៈដែលមិនស្របគ្នាទៅនឹងអរិយសច្ចធម៌អរិយសច្ចធម៌អាចពុះពៀនៅព្រំដែននៃគំនិតបែបនឹងបុគ្គលអ្នកត្រាស់ដឹងគឺជាអ្នកដែលពុះពៀលើគំនិតថាទៀងនិងមិនទៀងនោះមនីលអានន្ទមិនថាទស្សនៈទៀងនិងមិនទៀងនេះទេដែលទទេគ្មានប៉ុន្តែការកើតនិងការស្លាប់ក៏ទទេនិងវាគ្រាន់តែកើតឡើងអំពីគំនិតប៉ុណ្ណោះព្រះអានន្ទបង្គំទូលសួរទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនបើការកើតនិងស្លាប់គ្មានហេតុអ្វីក៏ព្រះអង្គឧស្សាហ៍មានព្រះបន្ទូលថាធម៌ទាំងអស់មិនទៀងទាត់និងមានការកើតនិងស្លាប់ជាធម្មតាព្រះដ៏មានព្រះភិក្ខុក៏ទ្រង់ត្រាស់បញ្យលថាមនីលអានន្ទតាមការតាក់ទងនៅក្នុងគំនិតទូទៅយើងអាចនិយាយថាធម៌ទាំងអស់មានការកើតឡើងនិងការស្លាប់ក៏ប៉ុន្តែបើតាមទស្សនៈដាច់ខាតវិញធម៌ទាំងអស់គឺជាធម្មជាតិគ្មានកើតនិងគ្មានស្លាប់ទេមនីលអានន្ទលើកយកឧទាហរណ៍ពីដើមពូដែលអ្នកបានដាំនៅមុខសាលាទេនោះតើវាបានកើតឡើងអំពីកាលណាមកព្រះអានន្ទបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនចាប់តាំងអំពីក្របវាបានចាក់ឫសទៅក្នុងដីគិតទៅបាន4ឆ្នាំកន្លងមកហើយមនីលអានន្ទមុនពេលនឹងតើដើមពូនេះមានដែរឬទេព្រះអានន្ទក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើននៅមុនពេលនឹងគ្មានដើមពោទេព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់បញ្ជាក់ថាមនីលអានន្ទអ្នកចង់មានន័យថាដើមពោកើតមកដោយគ្មានអ្វីសោះនោះឬព្រះអានន្ទគង់នៅស្ងៀមមួយសន្ទុះទើបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាប្រោសជួយពន្យល់ដល់ខ្ញុំព្រះអង្គនៅត្រង់ចំណុចនេះផងមើលព្រះពុទ្ធទ្រង់ត្រាស់ថាមនីលអានន្ទគ្មានធម៌ឯណានេះមួយនៅក្នុងលោកអសន្នវិញ្ញនេះកើតមកហើយឥតមានហេតុតបច្ច័យនោះឡើយគ្មានក្របពូជក៏គ្មានដើមពូដុះឡើងដែរដើមពូមានវត្តមានបង្កប់នៅក្នុងក្របពូជរបស់វាដើមពូបន្តដំណើររស់នៅអំពីក្របរបស់វាមុននឹងក្របពូចាក់ឫសទៅក្នុងដីដើមពូមាននៅក្នុងក្របនោះរួចបាត់ទៅហើយ
បើធរឯណានេះមួយមានរួចបាត់ទៅហើយតើធរនោះបានកើតឡើងដោយម្តេចធម្មជាតិនៃដើមពោធិ៍គ្មានកើតទេមនាលអានន្ទបន្ទាប់អំពីគ្រាប់ពោធិ៍ចាក់ឬទៅក្នុងដីតើគ្រាប់ពូនោះងាប់ដែរឬទេព្រះអានន្ទបង្គំទូលថាបើពិតព្រះអង្គដ៏ចម្រើនគ្រាប់នោះងាប់ហើយនឹងបង្កើតទៅជាដើមពោធិ៍ឡើងព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់បញ្ជាក់ថាមនាលអានន្ទគ្រាប់ពូនោះមិនងាប់ទេងាប់មានន័យថាឆ្លងពីមានទៅអត់តើមានធរឯណានេះមួយនៅក្នុងលោកនេះដែលឆ្លងពីមានទៅអត់ដែរឬទេស្លឹកឈើមួយសន្លឹកលំអងធូលីតូចមួយដានផ្សែងធូបគ្មានវត្ថុណាមួយអាចឆ្លងពីមានទៅអត់បានឡើយធរទាំងអស់នេះគ្រាន់តែបដូររូបរាងទៅជាធរផ្សេងផ្សេងទៀតតែប៉ុណ្ណោះដើមពោធិ៍ក៏វាដូចតែគ្នាដែរគ្រាប់ពោធិ៍មិនអាចស្លាប់ទេវាគ្រាន់តែបដូររូបទៅជាដើមពោធិ៍ប៉ុណ្ណោះគ្រាប់ពោធិ៍និងដើមពោធិ៍ទាំងពីរនេះគ្មានកើតនិងគ្មានស្លាប់ទេមនាលអានន្ទគ្រាប់ពោធិ៍និងដើមពោធិ៍រូបអ្នកនិងរូបតថាគតរូបព្រះភិក្ខុសង្ឃទាំងឡាយសាលាទេសស្លឹកឈើលំអងធូលីដានផ្សែងធូបវត្ថុទាំងអស់នេះក៏គ្មានកើតនិងគ្មានស្លាប់ដែរមនាលអានន្ទធម៌ទាំងអស់គ្មានការកើតនិងគ្មានស្លាប់កើតនិងស្លាប់គ្រាន់តែចេញមកពីគំនិតធម៌ទាំងអស់គ្មានទាំងពេញគ្មានទាំងទទេគ្មានទាំងគង់វង្សគ្មានទាំងវិនាសគ្មានទាំងចាស់កំរិលគ្មានទាំងថ្មីចាស់គ្មានទាំងបង្កើនគ្មានទាំងបន្ថយគ្មានទាំងមកគ្មានទាំងទៅគ្មានទាំងតិចគ្មានទាំងច្រើនឡាធម៌ទាំងអស់នេះគ្រាន់តែជាគំនិតប៉ុណ្ណោះដោយសារការចម្រើនភាវនាលើធម្មជាតិទៅទេនៃធម៌ទាំងអស់ទើបអ្នកអាចពុះពារលើគំនិតច្រណែនប្រច័ណ្ឌដើម្បីនឹងដឹងនៅធម្មជាតិពិតនៃធម៌ទាំងអស់មនាលអានន្ទធម្មជាតិពិតនៃធម៌ទាំងអស់គ្មានទាំងពេញគ្មានទាំងទទេគ្មានទាំងកើតគ្មានទាំងស្លាប់គ្មានទាំងគង់វង្សគ្មានទាំងវិនាសសាបសូន្យវាយោងទៅលើតែធម្មជាតិពិតដែលពិភពនៃការកើតនិងការស្លាប់នៃការពេញនិងការទំនេរនៃការគង់វង្សនិងការវិនាសកើតឡើងតែប៉ុណ្ណោះបើមិនអញ្ចឹងតាមមធ្យោបាយសម្រាប់កិច្ចចេញអំពីការកើតនិងស្លាប់ការពេញនិងការទំនេរការគង់វង្សនិងវិនាសដោយម្តេចមនាលអានន្ទតើអ្នកធ្លាប់បានឈរលើមាត់ច្រាំងសមុទ្រហើយសម្លឹងមើលទៅកាន់រលកទឹកដែលមុជងើបមុជងើបនៅលើផ្ទៃសមុទ្រដែរឬទេគ្មានការកើតនិងគ្មានការស្លាប់ដូចគ្នានឹងទឹករីឯការកើតនិងការស្លាប់ដូចគ្នានឹងរលកមនាលអានន្ទមានរលកវែងនិងរលកខ្លីមានរលកខ្ពស់និងរលកទាបរលកងើបឡើងរួចលិចចុះទៅវិញតែទឹកថិតនៅជាទឹកដដែលបើគ្មានទឹកទេរលកក៏គ្មានរលកប្ដូរទៅទឹករលកគឺទឹកទឹកគឺរលកដូច្នេះរលកអាចកើតឡើងរួចហើយលិចបាត់ទៅវិញបើបុគ្គលទាំងឡាយណាយល់ថាខ្លួនគេជាទឹកគេអាចពុះពារលើសញ្ញានៃការកើតនិងស្លាប់បានគេនឹងមិនព្រួយមិនភ័យខ្លាចឬកើតទុក្ខព្រោះតែការកើតនិងការស្លាប់នោះឡើយមនាលភិក្ខុទាំងឡាយការចម្រើនភាវនាលើធម្មជាតិទៅទេនៃធម៌ទាំងអស់មានសារៈប្រយោជន៍ណាស់វាអាចនាំអ្នកឲ្យរួចផុតពីការព្រួយបារម្ភការភ័យខ្លាចនិងការកើតទុក្ខវាអាចជួយអ្នកឲ្យពុះពារលើពិភពនៃការកើតនិងស្លាប់បានដូច្នេះចូលអ្នកទាំងឡាយនាំគ្នាចម្រើនភាវនាលើព្រះធម៌ដោយវីរិយភាពបំផុតព្រះពុទ្ធទ្រង់បញ្ចប់ការពិភាក្សាធម៌នៅក្នុងថ្ងៃនេះត្រឹមតែប៉ុណ្ណេះឯងសោថីថែពុំដែលបានលើកព្រះពុទ្ធសំដែងធម៌ល្អក្បោះក្បាយដូចថ្ងៃនេះទេ
្រះអង្គចាប់សេចក្តីពំបានទាំងអស់ទេប៉ុន្តែព្រះអង្គសង្ឃឹមថាព្រះអានន្ទនឹងសម្ដែងធម៌ដដែលនេះសារជាថ្មីឡើងវិញម្ដងទៀតនៅថ្ងៃស្អែកចប់ជំពូកទី60